សូមស្វាគមន៍មកកាន់ IT Podcast រដូវកាលទី1អប៊សូតទី4ហើយនៅក្នុងអប៊សូតទី4នេះដែរយើងនឹងជជែកអំពីប្រធានបទមួយតាក់ទងទៅនឹងការរៀបចំខ្លួនមុនពេលចូលទៅក្នុងទីផ្សារការងារហើយនៅក្នុងប្រធានបទនេះដែរយើងជជែកជាមួយនឹងដៃគូខ្ញុំតដែរគឺ Kevin សូមស្វាគមន៍ Kevin បាទសួស្តីរតនាហ្នឹងហើយដូចថា topic 4នេះយើងបានធ្វើ3 topic ហើយហើយ topic នេះជា topic ទី4ហើយហើយនៅ topic នេះដែរយើងអត់ចាំបាច់និយាយវែងឆ្ងាយណែនាំខ្លួននេះទេកុំឲ្យខាតពេលព្រោះវីដេអូអប៊ីសូតទី3យើងនិយាយឡើង1ម៉ោងជាងហើយអញ្ចឹងចំពោះប្រធានបទនេះដែរតើ Kevin អាចមានជា idea អីឬក៏មតិយោបល់អីសម្រាប់ប្រធានបទនេះអត់អូខេអញ្ចឹងដោយសារតែប្រធានបទមុនគឺយើងនិយាយតាំងពីការរៀនការជ្រើសរើសមុខវិជ្ជារហូតដល់របៀបក្នុងការរៀនកូដអីអញ្ចឹងខ្ញុំគាត់ថាប្រធានបទទី4នេះក៏វារៀងល្អដែរវាពាក់ព័ន្ធបតិកលាគ្នាមកដល់រហូតដល់ការត្រៀមខ្លួនចូលទៅក្នុងទីផ្សារការងារអញ្ចឹងសម្រាប់ចំណុចដែលខ្ញុំចង់និយាយហ្នឹងគឺទី1តាក់ទងទៅនឹង objective មានន័យថាកម្មវត្ថុហើយនឹង goal ដែរឬក៏ goal មុនពេលដែលគាត់ចាប់ផ្ដើមជ្រើសរើសមុខវិជ្ជា software development ហើយនឹងក្រោយពេលដែលគាត់រៀនចប់អញ្ចឹងថាតើគាត់ចង់ធ្វើអីមុននឹងគាត់ចូលគាត់មាន goal ដែរគេហើយនៅពេលគាត់រៀនចប់គាត់មាន goal ដែរចង់ធ្វើអីគេចាហ្នឹងជាសំណួរដែលគាត់ត្រូវសួរខ្លួនឯងហើយនៅពេលដែលគាត់អាចឆ្លើយអាហ្នឹងបានអញ្ចឹងគាត់អាចធ្វើការត្រៀមខ្លួនឬក៏prepare សម្រាប់ចូលទៅក្នុងការធ្វើការងារហ្នឹងហើយហើយដើម្បីចូលទៅកាន់ទីផ្សារការងារហ្នឹងបានគឺគាត់ត្រូវការរបស់ច្រើនមែនទែន component ច្រើនមែនទែនទី1ហ្នឹងគឺដូចជាមានតកតងទៅនឹង job research ការស្រាវជ្រាវទៅលើការងារតម្រូវការតកតងទៅនឹង programming languagetrending មានថាតំណោទីផ្សារតើគេត្រូវការអីខ្លះពេលបច្ចុប្បន្នហ្នឹងហើយអាចបែងចែកទៅតាមផ្នែកមួយចំនួនទៀតឧទាហរណ៍ដូចធនាគារ startup ឯកជនរដ្ឋឬក៏អីចឹងទៅគេត្រូវការអីខ្លះអញ្ចឹងក្នុងចោតពិសេសហ្នឹងបើការជីពីជំនាន់ការយើងនៅរៀនសកលវិទ្យាល័យយើងឃើញថានៅពេលយើងមើលចប់ requirement ដែលគេបិទប្រកាសតាមអញ្ចឹងសាលាឬក៏កន្លែងណាមួយផ្សេងៗហ្នឹងយើងឃើញថាគេ require ច្រើនមែនតើឧទាហរណ៍ថាគេជ្រើសរើស web development គេត្រូវការយើងចេះ set up តាំងពី window ឡើងចេះ PHP ចេះ MySQL ចេះច្រើនណាពេលហ្នឹងគឺនៅពេលគេរើស IT មួយគឺសង្កត់ថាចេះ100មុខហើយគេអត់ទាន់បែងចែកឲ្យទូចទូចដូចឥឡូវទេអញ្ចឹងសម្រាប់ឥឡូវដូចគ្នាដែរនៅពេលយើងចង់ធ្វើការឬក៏អីចឹងយើងត្រូវបកាយខាងទៅ search មើល job ដែលគេជ្រើសរើសហ្នឹងវាមាន website ច្រើនដូច KMHR បងធំឬក៏ខ្មែរ24ឬក៏អីផ្សេងៗហ្នឹងយើងទៅ research មើលទៅហើយនៅក្នុង LinkedIn ឲ្យដែរ requirement ដែរការងារដែលគេត្រូវការបច្ចុប្បន្នហ្នឹងហើយយើងយកវាមកសំយោគយកវាមកសរុបចូលគ្នាថាបច្ចុប្បន្នហ្នឹងគឺគេត្រូវការអីច្រើនជាងគេឧទាហរណ៍ back end គេត្រូវការអីច្រើនជាងគេថាដូច Node.js ឬក៏ Java ឬក៏អីចឹងទៅ front end គេត្រូវការអីគេច្រើនជាងគេវាអាចមាន Vue.js, Next.js ឬក៏ React.js អញ្ចឹងទៅចាហ្នឹងតាក់ទងទៅនឹង job research ឬក៏ការស្រាវជ្រាវទៅលើការងារហ្នឹងហើយមួយទៀតគឺយើងបានបានគេហៅថា work hard គ្រប់គ្រាន់ទៅលើ skill របស់យើងដើម្បីឲ្យវាត្រូវជាមួយនឹងតម្រូវការដែលគេ list មកនៅក្នុង job របស់គេហ្នឹងអញ្ចឹងឧទាហរណ៍ថាតកតងទៅនឹងការធ្វើទៅលើ back end តើយើងមាន project នៅក្នុងដៃអត់ទោះបីថាយើងអត់បាន intern ឬក៏យើងអត់បានធ្លាប់មានបទពិសោធន៍ការងារឬអីដែរតើយើងបានធ្វើទៅលើ project ណាខ្លះចាអស់ហ្នឹងគឺយើងត្រូវតែអន្សំវាដែរឧទាហរណ៍ថាយើង focus ទៅលើ back end ហ្នឹងអញ្ចឹងយើងគួរតែមាន project 1 2ឬក៏3នៅក្នុងដៃរបស់យើងដាក់ក្នុង GitHub ដាក់ក្នុងអីឬក៏ host វាលេងមួយលេងនៅក្នុង website free ណាមួយអញ្ចឹងទៅដើម្បីនៅពេលសម្ភាសឬអីគឺយើងមានបច្ចេកទាំងអស់ហ្នឹងយកទៅបង្ហាញគេឬអីអញ្ចឹងអាហ្នឹងគឺជាចំណុចចាប់ផ្ដើមខ្លះៗអញ្ចឹងរតនៈគិតថាមិនដែរ
ចំពោះចំណុចទាំងអស់នេះខ្ញុំដូចជាធ្លាប់បានធ្វើជាវីដេអូបង្ហាញដាក់នៅក្នុង social media ហើយហើយហើយហ្នឹងហើយយើងមកជជែកបន្ថែមឲ្យលម្អិតកាន់តែលម្អិតទៀតហ្នឹងហើយដូច Kevin និយាយអញ្ចឹងតកតងទៅនឹងការរៀបចំខ្លួនប្រធានបទនេះរៀងលម្អិតតិចការរៀបចំខ្លួនមុនពេលដែលយើងនឹងក្រោយពេលដែលយើងសិក្សាផ្នែក software engineer ឬក៏ software development នេះអញ្ចឹងយើងត្រូវមានគោលបំណងសិនការចូលចិត្តសិនតើយើងមុននឹងយើងចូលរៀនទៅផ្នែកមួយមួយហ្នឹងតើយើងចូលចិត្តមុខវិជ្ជាអីគេឧទាហរណ៍យើងចូលចិត្ត software engineer ឬក៏ខាង mobile develop ខាង back end ដូចនៅក្នុង web យើងអាចខាង back end ខាង front end ចឹងទៅអញ្ចឹងនៅពេលដែលយើងជ្រើសរើសនៅមានគោលបំណងទៅលើឬក៏ចូលចិត្តទៅលើផ្នែកណាមួយហើយយើងត្រូវចូលឲ្យស៊ីជ្រៅជាមួយវាដូច Kevin និយាយអញ្ចឹងយើងធ្វើ project យើងត្រូវចេះរក្សាទុកនៅបទពិសោធន៍ដែលយើងបានធ្វើហ្នឹងដាក់នៅទីតាំងណាមួយដូចយើងអាចដាក់នៅក្នុង GitHub GitLab មិនតែបច្ចុប្បន្នគេប្រើ GitLab ច្រើន GitHub ច្រើនជាងអញ្ចឹងយើងគួរតែបង្កើត account GitHub មួយហើយយើង store នៅ repository របស់យើងដែលយើងបានធ្វើតាំងពីនៅរៀនរហូតដល់យើងរៀនចប់ដើម្បីទុកវាជាអាចថាជា history ដើម្បីនៅពេលយើងដាក់ពាក្យការងារគេឃើញពីនៅប្រវត្តិ project ដែលយើងធ្លាប់បានធ្វើអញ្ចឹងទៅហើយនេះវាសំខាន់មែនទែន Kevin អ្វីខ្ញុំនិយាយ Kevin ដូចអ្វីដែល Kevin mention មែនទេបាទបាទហ្នឹងហៅ portfolio ហ្នឹងហើយភាសាខ្មែរហៅស្នាដៃអញ្ចឹងណាហ្នឹងហើយដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងនៅពេលដែលខ្ញុំឃើញគេរើសជាប្រភេទអីក៏ដោយតែជំហានដំបូងបំផុតគឺគេរើស intern ដែរនៅពេលដែលគេរើស intern គេដឹងហើយថាយើងប្រកាសជាមិនទាន់មានបទពិសោធន៍ការងារទៅលើកន្លែងណាមួយទេប៉ុន្តែដើម្បីងាយស្រួលឲ្យគេទុកចិត្តយើងថាយើងអាចធ្វើការងារដែលគេរើសបានគឺយើងត្រូវមាននៅបទពិសោធន៍ខ្លះដែរតទៅទៅនឹងការរៀននៅពេលដែលយើងរៀនការធ្វើ project ចឹងទៅអញ្ចឹងគេនឹងសុំមើលនៅ GitHub ឬក៏ portfolio យើងផ្សេងផ្សេងដើម្បីដឹងអំពីប្រវត្តិរបស់យើងតែយើងធ្លាប់ធ្វើផ្នែកហ្នឹងដែរអត់បើយើងធ្លាប់ធ្វើវាដូចប្រវត្តិការងារយើងអញ្ចឹងគេនឹងយើងនឹងអាចត្រូវបានជ្រើសរើសហើយចឹងទៅហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងអូខេខ្ញុំសុំបន្ថែមកន្លែងទៀតតទៅនឹងមួយទៀតខ្ញុំឃើញនិស្សិតខ្លះគាត់ថាប្រវត្តិទាំង apply intern ទៀតកន្លែងខ្លះគឺគេអត់យកអីចឹងទៅអញ្ចឹងគាត់ថាគាត់ចង់ intern ដើម្បីបាន experience ឬក៏បានបទពិសោធន៍ការងារដើម្បីឆ្លងកាត់ទៅកាន់ជា paid employee ឬក៏បុគ្គលិកដែលទទួលបានការបានប្រាក់ខែបានអីចឹងទៅកន្លែងហ្នឹងវាអាច 50-50 បើសិនជាយើងអាចធ្វើ project បានល្អហើយយើងដឹងពីរបៀបធ្វើ project យើងមាន project management skill សម្រាប់ខ្លួនឯងផងជាលក្ខណៈដំណាក់កាលពី1ទៅ1ហើយលោដល់អាចធ្វើ project នឹងចប់1អាចបានទៅ2ទៅ3 project គឺកន្លែងខ្លះសន្និដ្ឋានយើងអាច skip អាកន្លែង intern នឹងបានហើយយើងព្យាយាម research មើលរបៀបធ្វើការអីអីចឹងទៅទៅហើយបូកនឹង project ដែលយើងមានអញ្ចឹងយើងអាចបង្ហាញទៅពេល interview គឺយើងអាចមានឱកាសច្រើនក្នុងការជាប់ជាបុគ្គលិកមានប្រាក់ខែធម្មតាអញ្ចឹងទៅយើងអាច skip intern step បើអ្នកខ្លះគាត់គិតថាអត់ទេចង់ទៅធ្វើ intern ហ្មងអីហ្មងឬដើម្បីទទួលបានបទពិសោធន៍ប៉ុន្តែកន្លែងហ្នឹងក៏យើងត្រូវមានការត្រៀមខ្លួនឯងមួយដែរដើម្បីឲ្យគេហ៊ានយកយើងអីចឹងទៅហ្នឹងហើយប្រធានបទនេះវាទលំទលាយមែនទេអញ្ចឹងមានរបស់ច្រើនដែលយើងអាចនិយាយបានអញ្ចឹងខ្ញុំសូមចូលរួមមកចំណុចទៀតដោយ Kevin និយាយចំណុចមួយដែលខ្ញុំអត់ដែរដឹងនៅពេលដែលខ្ញុំចូលទៅសម្ភាសគឺ confident គឺរបៀបទំនុកចិត្តពេលខ្លះយើងដឹងពីការងារយើងហើយអានេះអ្នកដែលគាត់បានដឹងតែគាត់នៅមានភាពភ័យខ្លាចក្នុងការបង្ហាញពីអ្វីដែលយើងចេះទៅកាន់គេអញ្ចឹងបើសិនជាយើងមានភាពក្លាហានប្រាប់
បយលគេនៅអ្វីយើងឆ្លាប់បានធ្វើនេះអ្វីដែលយើងចេះខ្ញុំជឿថាគ្នាយើងនឹងអាចជាប់ដរិចតែម្ដងព្រោះអីការសម្ភាសគឺគេចង់បានអ្នកដែលគាត់មានចំណេះដឹងខាងផ្នែកយើងបើសិនយើង confident យើងថាយើងអាចនិយាយអំពីចំណុចទាំងអស់ហ្នឹងឬក៏ជំនាញរបស់យើងហ្នឹងប្រាប់គេឲ្យលំអិតពី process របស់វាអូខេយើងធ្លាប់ធ្វើ process ការងារហ្នឹងមិនអញ្ចឹងអ្នកដែលគាត់សម្ភាសយើងប្រកបជាគាត់មាននៅចំណេះដឹងខាងផ្នែកហ្នឹងឯងតែវាអាចមួយដែរយើងត្រូវបែងចែកអ្នកសម្ភាសយើងជាខាង management team GM team ឬក៏ជា project manager អញ្ចឹងយើងត្រូវមើលតាមហ្នឹងឯង technical អញ្ចឹងយើងត្រូវមើលទៅលើចំណុចហ្នឹងដែរបើសិនជាគាត់ជា GM team ប្រកបជាគាត់សម្ភាសយើងបែបលក្ខណៈគេហៅ soft skill ឬគេគាត់មើលទៅលើការសិពៈរបស់យើងគាត់មើលទៅមើលអត្តចរិតរបស់យើងក៏អាចសួរសំណួរប្រភេទតកតងទៅនឹងនឹងហើយអត្តចរិតរបស់យើងតកតងការងារទូទៅអីចឹងទៅហើយបើសិនជាតកតងទៅនឹង project manager ក៏គាត់ប្រកាសជាសួរតកតងទៅនឹង technical skill យើងហើយអញ្ចឹងដើម្បីឲ្យយើងបើសិនជាការសម្ភាសនឹងមានតែយើងម្នាក់ឬក៏ពីរនាក់យើងមកចុះអត់ប្រវត្តិបុគ្គលបច្ចេកទេសប៉ុន្តែបើសិនជាមានគ្នាច្រើនឬក៏ក្រុមហ៊ុនហ្នឹងគាត់រើសមនុស្សតិចទេបុគ្គលិករើសពីរនាក់ឯងប៉ុន្តែអ្នកដាក់ច្រើនអញ្ចឹងយើងត្រូវឆាឡែងខ្លាំងអញ្ចឹងគេប្រកាសជាត្រូវសម្រាប់ចិត្តយកបុគ្គលណាដែលគាត់គ្រប់ requirement របស់គេអញ្ចឹងតែអញ្ចឹងក្នុងនោះដែរពេលខ្ញុំគឺបបិសាដែលខ្ញុំធ្លាប់ចូលសភាដបងគឺខ្ញុំអៀនមែនតើហើយខ្ញុំខ្លាចខ្ញុំគាត់ថាអត់ហ៊ានមើលមុខអ្នកសម្ភារខ្ញុំផ្ទាល់ទេខ្លាចមែនតើប៉ុន្តែជាក់ស្ដែងនៅពេលដែលខ្ញុំមកដល់ឥឡូវទៅខ្ញុំដឹងថាអូចំណុចនេះគឺសំខាន់មែនតើបើសិនជាយើងហ៊ានតតាំងជាមួយនឹង manager យើងតិចតែមិនមែនរបៀបតតាំងបែបនិយាយយកចាញ់ឈ្នះណារបៀបយើងបង្ហាញអំពីការចេះរបស់យើងការចេះចំណេះដឹងរបស់យើងពិតប្រាកដថាយើងចេះពិតប្រាកដមែនទៅកាន់គាត់គាត់យើងប្រកាសជាមានអត្តភាពជាប់ច្រើនហើយបាទកន្លែងហ្នឹងខ្ញុំអូខេខ្ញុំបន្ថែមតិចទៀតចុះតែថាចេះតែនិយាយទៅចេះតែឃើញនៅខ្ញុំអត់ធ្លាប់សម្ភាសគេតែខ្ញុំធ្លាប់សម្ភាសសិស្សប្អូនឯខ្លះតិចតួចដែរព្រោះថាបើសិនជាពួកគាត់មានភាពខ្លាហានខ្ញុំចាប់អារម្មណ៍វិញទោះបីគាត់និយាយមកខុសក៏ដោយឬក៏ត្រូវក៏ដោយឬអីក៏ដោយវាមានអារម្មណ៍ថាជាភាពតាក់ទាញរបស់គាត់មួយដែរព្រោះថាបងខ្ញុំគិតថាបើសិនយើងទៅយើងនៅក្មេងយើងធ្វើអីគឺខុសក៏ខុសអត់សូវធ្ងន់ដែរពួកអីអ្នកដែលខាងលើគេមើលមកយើងគឺគេនឹងឃើញថាយើងជាបុគ្គលដែលមានសក្តានុពលនៅពេលយើងហ៊ានឬក៏យើងហ៊ានបង្ហាញឬអីព្រោះថាអានឹងខ្ញុំអត់ដឹងចៃមិនការជំនន់ខ្ញុំក៏ខ្ញុំអៀនច្រើនដូចគ្នាដែរប៉ុន្តែនៅពេលខ្ញុំមកជំនន់ឥឡូវហើយខ្ញុំមើលទៅសិស្សប្អូនខ្ញុំវិញហើយខ្ញុំឃើញសិស្សប្អូនណាដែលខ្លាហានគឺខ្ញុំមានអារម្មណ៍ថាគាត់មានសក្តានុពលមែនទែនទោះបីពេលហ្នឹងគាត់ធ្វើខុសឬក៏ធ្វើអត់ល្អក៏ដោយប៉ុន្តែខ្ញុំចង់បានគាត់ឲ្យអីចឹងមែនលក្ខណៈគាត់មកអែបអបយើងឬក៏បណិបណៈយើងឬក៏អីហើយធ្វើឲ្យយើងមានអារម្មណ៍ល្អមួយគាត់ទេប៉ុន្តែយើងឃើញថាគាត់ជាមនុស្សដែរឧទាហរណ៍ថាទោះបីគាត់ធ្វើខុសហើយគាត់នៅហ៊ានសួរកន្លែងហ្នឹងតើគាត់ធ្វើខុសហើយគាត់នៅឈ្មោះឈ្មោះទៅលើអាកិច្ចការហ្នឹងតើហើយគាត់នៅតែហ៊ានមករយើងរហូតអីចឹងណាអញ្ចឹងវាធ្វើឲ្យយើងមានអារម្មណ៍ថាគាត់ហ្នឹងគឺជាមនុស្សដែលមានសក្តានុពលប៉ុន្តែអ្នកដែលអាចធ្វើអញ្ចឹងបានខ្ញុំឃើញអត់សូវមានច្រើនទេញោមដឹងថាដោយសារតែកត្តាសែនឬក៏កត្តាសង្គមរបស់យើងដែរធ្វើឲ្យដូចថាក្មេងៗដែរគាត់មកថ្មីថ្មីគាត់ខ្លាចឬក៏មិនអីចឹងណាប៉ុន្តែឧទាហរណ៍បើ10នាក់អីខ្ញុំអាចឃើញមាន2ទៅ3នាក់ដែរគាត់ហ៊ានធ្វើអញ្ចឹងតែក៏មិនថាអ្នកដែលគាត់ដូចគេស្ងប់ស្ងាត់ឬក៏សកុតសកុំគាត់អត់មាន potential ឬក៏អីគាត់ថាយើងប្រមាថនឹងមើលឲ្យគាត់ដឹងពួកអីអាការសម្ភារឬក៏ការបង្ហាញខ្លួនហ្នឹងគឺជា first impression សំខាន់បំផុតហើយអាការហ៊ានបង្ហាញរបស់យើងហ្នឹងវាមិនមែនជាអំនួតទេប៉ុន្តែវាគឺជាការបង្ហាញថាអូខេយើងរួច ready សម្រាប់អាហ្នឹងតួនាទីមួយហ្នឹងយើងពិតជាហ៊ានទទួលខុសត្រូវហើយពិតជាស័ក្តិសមទៅលើអាហ្នឹងគឺយើងត្រូវតែហ៊ានបង្ហាញតិចដែរហ្នឹងហើយបើតាម first impression ហ្មងខ្ញុំគិតថាវាពិបាកមើលមែនតើវាប្រវត្តិដឹងថាម្នាក់ហ្នឹងគាត់ skill គាត់មិនចឹងណាពួកអីបើតាមបទពិសោធន៍ខ្ញុំមកដល់បើនិយាយពីជំនាន់ដែលយើងនៅរៀនយើងរៀនជំនាន់6នៅសាលា HOD Center ហើយមកដល់ឥឡូវគឺជំនាន់11ជំនាន់12ហើយអញ្ចឹង
បាទនិយាយពីសិស្សប្អូនដែលជួបធ្លាប់ជួបវិញគឺចង់6 7ចំណុចណាព្រោះនៅក្រុមហ៊ុនខ្ញុំគឺតែងតែមាននៅការរិះគូតសិស្សមកពីសាលាដែលយើងបានរៀនហ្នឹងគ្រប់ចំនួនអញ្ចឹងគឺជួបពួកគាត់រហូតអា first impression ហ្នឹងគឺអ្នកខ្លះយើងមើលទៅគាត់ពិតជាក្លាហានមែនទែនហើយយេប៉ុន្តែដល់ពេលដែលជាស្ដែងគឺបែរជារំពឹកការរំពឹងទុករបស់យើងណាបែរជាខុសវិញអ្នកខ្លះគាត់មើលទៅដូចជាស្ងប់ស្ងាត់គាត់សាមញ្ញគាត់របៀបមិនសូវមុតមិនសូវក៏ប៉ុន្តែនៅពេលដែលគាត់ធ្វើការគឺបែរជាផ្ចិតផ្ចង់ហើយលទ្ធផលគឺលើសពីរំពឹងទុកវិញចឹងអា first impression ហ្នឹងវាអត់បានយើងប្រវត្តិនិយាយទៅយើងប្រវត្តិក្នុងការនេះមែនតើប៉ុន្តែយ៉ាងហោចណាស់ក៏យើងត្រូវបង្ហាញគេឲ្យឃើញសិនដែរថាយើងពិតជាមាននៅសមត្ថភាពអាចធ្វើការងារដែលគេរើសនឹងបានយាយាយាហ្នឹងហើយហើយយេដូចជាបើតាមដឹងជំនាន់ថ្មីថ្មីហ្នឹងគឺគាត់ចប់ basic course ហើយនៅសាលាយើងហើយគាត់ក៏កំពុងតែចូលសម្ភាសនៅក្រុមហ៊ុនដែរដូចជាផឹកផឹកមិញហ្នឹងហើយថ្ងៃហ្នឹងហើយឃើញចូលសម្ភាសច្រើនអញ្ចឹងអាចមានការការអ្នកថ្មីច្រើនអូខេហ្នឹងហើយអូខេតាក់តងទៅនឹងចំណុច objective ហើយនឹង job research ហើយអីគេ project training ហ្នឹងខ្ញុំគិតថាខ្ញុំបញ្ចប់ទៅនឹងហើយខ្ញុំចង់ចូលចំណុចមួយទៀតតាក់តងទៅនឹង profileការ profile preparation ឬក៏ការត្រៀមទៅលើ profile ផ្សេងផ្សេងការត្រៀមទៅលើមិនថា profile នៅក្នុងជីវិតជាក់ស្ដែងឬក៏ក្នុងអ៊ីនធឺណិតឬក៏អីចឹងហ្នឹងអញ្ចឹងបាទរំលឹកទៅកាន់ជំនាន់ខ្ញុំគឺខ្ញុំចាំលោកនាយកសាលារបស់ខ្ញុំគាត់ថាយើងគួរមានអីមួយដែលជាប្រកាសរបស់យើងអីចឹងណាឧទាហរណ៍ជំនាន់យើងអាចឈ្មោះលក្ខណៈមានបតកបែកស្លោកខ្ញុំមិនថាឈ្មោះហ្នឹងបាយស្លោះខ្ញុំចង់និយាយថាអាមានបតកជាងឯងចង្អាងឬអីឬក៏មិនជាឈ្មោះប៉ាត់របស់យើង nickname ឬអីហ្នឹងក៏វាមានដូចគ្នាដែរហើយគ្រូគាត់ suggest មានថាគាត់ណែនាំថាឲ្យយើងធ្វើជាខ្លួនឯងប៉ាត់ប្រកាសមួយទៅទាំង email ទាំងលេខទូរស័ព្ទទាំង profile មិនថា Facebook បើ Facebook យើងអាចលើកឡើងបានព្រោះអីវាជា entertainment មានថាជា account entertainment ជា account យើងកំសាន្តឬអីចឹងទៅបាទ account មួយទៀតដែលយើងគួរតែមានហ្នឹងដូចឧទាហរណ៍ដូច LinkedIn ឬក៏អីចឹងទៅយើងគួររៀបវាទៅក្នុង professional way មានថាជាការមើលឃើញបែបវិជ្ជាជីវៈយើងទាំងការដាក់មុខខ្លួនឯងការខ្ញុំអធិរដាក់មុខខ្លួនឯងដែរឧទាហរណ៍ថាដាក់រូបឆ្កែរូបឆ្មាឬអីទៅខ្ញុំចាំសំដីលោកនាយកមួយទេគាត់ថាអីគេអាហុចឲ្យគ្រូឆាតទៅឆ្កែឆាតទៅឆ្មាអញ្ចឹងពួកគាត់ចាស់កន្លែងខ្លះគឺគាត់អាចនឹងប្រកាន់ឬក៏អីចឹងបើយើងគិតថាខ្មែងអើយើងអីគេវាជាសេរីភាពឬអីប៉ុន្តែអាហ្នឹងវាជាផ្លូវមួយយ៉ាងឯងប៉ុន្តែនៅពេលយើងចាប់ផ្ដើមត្រៀមខ្លួនចូលក្នុងjob market ហ្នឹងឯងចង់គឺយើងត្រូវតែបែងចែក 50% នៃអារម្មណ៍ឬក៏ profile របស់យើងហ្នឹងឲ្យវាមានលក្ខណៈអភិជីវៈមួយខាងទៀតទៅអញ្ចឹងតើតើតងនឹងឈ្មោះរបស់យើងគួរដាក់ពេញស្អាតមកតើតងនឹង email របស់យើងគួរដឹងថាឥឡូវយើងគួរកាន់ email មួយណាឲ្យច្បាស់លាស់ដូចយើងកំណត់យកហត្ថលេខារបស់យើងអញ្ចឹងណាពីដើមយើងធ្លាប់ចុះហត្ថលេខាយើងចុះទៅពីពេញហ្នឹងអញ្ចឹងយើងគួរកំណត់ចាប់ផ្ដើមពីឆ្នាំអាចថាឆ្នាំទី2ទៅចុះព្រោះអីឆ្នាំទី2យើងអាចចាប់ផ្ដើមប្រឡូករកការងារបានហើយអញ្ចឹងយើងអាចកំណត់អត្តសញ្ញាណទាំងអស់ហ្នឹងរកបោះខ្លួនឯងមួយឲ្យប៉ិតប្រកបអញ្ចឹងបើសិនជាលេខទូរស័ព្ទមួយប៉ិតប្រកប email ណាមួយប៉ិតប្រកប social media យើងអាចបង្កើត LinkedIn មួយមកហើយធ្វើឲ្យវាខ្លឹមស្អាតមួយមកយើងអាចមាន Facebook GitHub ហើយយើងមាន Zoom មាន Google Meet account មានអីផ្សេងផ្សេងយើងត្រៀមខ្លួនអស់ហ្នឹងឲ្យហើយទាំងអស់ដើម្បីជា profile solid មួយមែនហ្វូ profile ដ៏រឹងមាំមួយសម្រាប់ខ្លួនឯងហើយនៅពេលដែលគេចង់តាក់ទងមកឬអីគឺយើងបានត្រៀមខ្លួនរួចរាល់ហើយហើយក្រុមហ៊ុនខ្លះគេអត់ខលមកយើងឯងគេនៅពេលដែលយើងជាប់វគ្គសម្ភាសឬក៏អីគេ email មកយើងអញ្ចឹងកន្លែងហ្នឹងក៏យើងត្រូវalert ខ្លួនឯងណា keep ខ្លួនឯងហ្នឹងឲ្យវា alert ទៅលើអាអស់ហ្នឹង active ទៅលើអស់ហ្នឹងដែរអញ្ចឹងអាហ្នឹងក៏យើងត្រូវអាសាមើលវាដែរហ្នឹងហើយអាហ្នឹងតាក់ទងទៅនឹង profile រណៈមានអីបន្ថែមហ្នឹងហើយខ្ញុំបន្ថែមតែចុះតាក់ទងទៅនឹង profile ដោយ Kevin បានបញ្ជាក់អញ្ចឹងយើងបែងចែក profile ជា
កន្លែង entertain ផ្សេងកន្លែង professional យ៉ាងផ្សេងអញ្ចឹងយើងត្រូវដឹងថាតើបច្ចុប្បន្នកន្លែងដែលយើងបង្ហាញខ្លួនជាលក្ខណៈ professional នៅទីតាំងណាដូចមាន app មួយចំនួនហើយខ្ញុំអត់ដឹងថា app ខ្មែរយើងដូចជាមានបង្កើតច្រើនដែរតែខ្ញុំអត់បានតាមដានទេថាតើមាន app អីខ្លះបើសិនជាគ្នាយើងដឹងអាចជួយ comment បញ្ជាក់ប្រាប់ខាងក្រុមផងដូច app ដែលយើងប្រើជា global ហ្នឹងគឺ LinkedIn ហើយ LinkedIn មួយហ្នឹងខ្ញុំគាត់ថាវាល្អហើយបើសិនជាយើងចេះប្រើប្រាស់ចេះបង្ហាញខ្លួនយើងហើយនៅក្នុង LinkedIn ហ្នឹងមិនមានតែគ្រាន់តែបង្ហាញខ្លួននេះគឺមានកន្លែងដែលយើងអាចរៀននៅមុខវិជ្ជាដែលយើងចង់រៀននៅផ្នែក IT នេះច្រើនមែនទែនហើយមានអ្នកជំនាញច្រើនមែនទែននៅក្នុង LinkedIn នេះដែលតែងតែផុសតតងទៅនឹង skill របស់គាត់យើងអាច follow គាត់ហើយតាមដានការផុសរបស់គាត់ដែរខ្ញុំក៏ធ្លាប់និយាយទៅពេលខ្ញុំបើក LinkedIn គឺខ្ញុំបើករៀនមើលការ update ថ្មីរបស់ profile អ្នកដែលខ្ញុំ follow អញ្ចឹងណាខ្ញុំឃើញការអ្វីខ្ញុំចាប់អារម្មណ៍គឺការ design ផ្សេងផ្សេងតតង flow project ផ្សេងផ្សេងគេ design មកគឺគួរចាប់អារម្មណ៍មែនទែនបាទហើយដូច Kevin បញ្ជាក់អញ្ចឹងយើងបានបញ្ជាក់នៅមុខនឹងអញ្ចឹង GitHub ក៏ជា GitHub GitLab ក៏ជា portfolio មួយកន្លែងយើងបង្ហាញការងារយើងទៅគេដែរដូចបើសិនជាគេអ្នកលក់អីវ៉ាន់វិញរបៀបគេមាន shop មាន Facebook សម្រាប់ដាក់ផ្សាយអីវ៉ាន់របស់គេអញ្ចឹងទៅប៉ុន្តែសម្រាប់យើងជាអ្នក IT ជា developer យើងត្រូវមាន portfolio ជា GitHub GitLab ដើម្បីបង្ហាញការងារយើងឲ្យគេបានឃើញដូចគ្នាដែរហើយវាជា platform មួយដែលសំខាន់ community មួយដែលសំខាន់សម្រាប់អ្នកដែលគាត់ចូលចិត្ត skill ខាង develop ហើយចុះ Kevin មានបានជជែកឬក៏មានបានដាក់ចំណុចមួយទាក់ទងទៅនឹងការរៀបចំនៅ CV យើងឯងអត់មានទេអូខេហ្នឹងហើយខ្ញុំភ្លេចនិយាយ CV មិញតាមពិត CV ក៏វាជា profile មួយដែរហ្នឹងហើយឬក៏គេហៅ resume វាមានតាមពិត resume វាមាន CV ឬអីចឹងទៅឥឡូវយើងនិយាយដល់ CV បាទតើតោះនឹង CV ហ្នឹងទៀតក៏យើងគួរតែរៀបចំវាឲ្យស្អាតដែរហើយការរៀបចំហ្នឹងក៏មិនបាច់ចាំលក្ខណៈឆាតឆាយទៅដែរគ្រាន់តែថា style សរសេររបស់យើងឲ្យវាមានគេហៅ consistent មានស្ថិរភាពចុះបន្តឲ្យស្មើគ្នាមកបើយើងប្រើ bullet point ប្រើ bullet point ឲ្យវាឧទាហរណ៍ថា bullet point ទី1យើងប្រើមូលពងត្រីទាំងអស់មកឬអីចឹងហើយការគម្លាតរវាងពីបន្ទាត់មួយទៅបន្ទាត់មួយធ្វើម៉េចឲ្យវាមានអាខែ consistency ហ្នឹងឲ្យមានស្ថិរភាពអាបន្ទាត់ទាំងអស់ហ្នឹងហើយអ្នកអានគេមើលមកគឺគេគាត់កលៀសភ្នែកមកតិចភ្នែកយកមកអញ្ចឹងគឺគេនឹងចាប់អារម្មណ៍លើ CV យ៉ាងមុនគេហើយអក្សរាវិរុទ្ធក៏សំខាន់ដែរឧទាហរណ៍ថាយើងសរសេរ personal data ផ្លិច L មួយអីចឹងគឺគេអាចម៉ៃមកយើងបានហើយថាយើងជាមនុស្សរបៀបម៉េចឬក៏អីចឹងទោះបីយើងគេថាអូគាត់តែផ្លិច L មួយហ្នឹងអីចឹងអាហ្នឹងគឺជាចំណុច detail តូចៗដែរអញ្ចឹង CV ហ្នឹងបើយកល្អនៅពេលយើងធ្វើហើយឬក៏អីចឹងយើងអាចឲ្យបងឲ្យគ្រូឲ្យសិស្សច្បងបាន4 5អ្នកមើលកាន់តែច្រើនកាន់តែល្អហើយឲ្យគេជួយកែម្លងហ្នឹងទៅហើយកុំខ្លាចថាគេមើល data យើងដឹងថ្ងៃខែឆ្នាំកំណើតយើងដឹងឬអីហ្នឹងបាច់ខ្វល់ហ្នឹងព្រោះអីយើងកំពុងតែស្វែងរកការងារហើយយើងអាហ្នឹងអស់ហ្នឹងមុនក្រោយគេនឹងដឹងដូចគ្នាហ្នឹងគាត់ថាបើស្អីយើងខ្លាចគេដឹងទេយើងរកអ្នកណាដែលរៀងຕົកចិត្តអីខ្លះមកហើយឲ្យគេជួយមើលហើយឲ្យគេជួយកែម្លងទៅលើ format ទៅលើអីហ្នឹងទៅហ្នឹងហើយហើយសម្រាប់template អីហ្នឹងនៅលើ Google អត់ខ្វះទេយើងអាចរកបានអូខេហ្នឹងហើយដូចសានយមានទទួលបានសំណួរពីគ្នាយើងក៏បានសួរតទៅទៅនឹងរបៀបសរសេរ CV បានត្រឹមត្រូវចឹងណាអញ្ចឹងចំពោះ sample នៅក្នុង online គឺមានច្រើនមែនទែនយើងពិបាកបន្តិចសម្រាប់ការបង្ហាញនៅ CV យើងជាលក្ខណៈ public ចឹងណាតែខ្ញុំគិតថាយើងអាចទៅរក sample បាននៅក្នុងអ៊ីនធឺណិតមានច្រើនណាហើយគ្នាយើងក៏គិតថាតែវានៅមាន standard CV មួយចំនួនដែលយើងអាច follow បានជាមួយខ្ញុំទៅរកឲ្យ share ឲ្យគ្នាយើងនៅក្នុង description ហើយតើតោងទៅនឹងការទៅ share CV នេះដែរបើសិនជាយើងចំណុចមួយដែលសំខាន់បំផុតអ្វីដែលយើងត្រូវគិតនោះគឺចំពោះអ្នកដែលគាត់ដាក់position គាត់ជាអ្នក design
design ជាអ្នករចនាអញ្ចឹងបើសិនជាយើងដាក់ position យើងជាអ្នករចនាហើយ CV យើងដាក់មករបៀបអសសឡើងសស្គូហើយមានតែអសទេហើយអត់មានការរចនាទេអញ្ចឹងខ្ញុំគេថាគេអាចនឹងម៉ៃយើងបាត់ហើយថាយើងអត់មាន skill ទេយើងមិនដឹងជាដាក់មកមិនទេវាអត់បានយកចិត្តទុកដាក់ទៅលើ CV យើងសោះអញ្ចឹងអាហ្នឹងជាចំណុចកម្ពិតខ្ញុំទទួលបាន feedback ពីមិត្តភក្តិខ្ញុំដែរទេការខ្ញុំដាក់ CV ទៅរៀនដាក់ CV scholarship គាត់គាត់និយាយមកផ្លៃដែរយើងដាក់យើង skill យើងសិតតែជាអ្នក design web design អីប៉ុន្តែដល់ពេលយើងមើលទៅលើ template របស់យើង template CV ធម្មតាអញ្ចឹងវាអត់ដូចអ្វីដែលជាបទពិសោធន៍យើងណាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដល់ចំណុចហ្នឹងមែនទែនហ្នឹងហើយខ្ញុំមានតែប៉ុណ្ណឹងទៅដល់ចំណុចនេះហើយមួយទៀតសុំមួយទៀតមួយទៀតចំពោះការលីសនៅមុខងារឬក៏បទពិសោធន៍ដែលយើងបានលីសយើងគួរតែរៀង detail នេះរៀង detail ទៅលើឲ្យច្បាស់តិចណាថាយើងធ្វើការនៅយើងធ្លាប់មានបទពិសោធន៍រៀននៅណាខ្លះរៀននេះគេហើយចំពោះបទពិសោធន៍ការងារបើសិនជាអ្នកដែលធ្លាប់មានណាយើងត្រូវដាក់ឲ្យច្បាស់ថាទំនួលខុសត្រូវរបស់យើងនៅទីកន្លែងមួយហ្នឹងយើងធ្វើទៅលើអីខ្លះដើម្បីឲ្យអ្នកគាត់មើលគាត់មានការចាប់អារម្មណ៍ថាអូខេយើងពិតជាធ្វើការនៅនឹងហើយយើងមានបទពិសោធន៍ទៅលើផ្នែកហ្នឹងមែនហើយបើយើងមាន reference ដូចបើស្អីយើងជាអ្នកធ្វើ website យើងមាននៅ link website យើងគួរតែដាក់ឲ្យគាត់ចូលទៅមើលថាហ្នឹងវាជាសមិទ្ធផលដែលយើងបានធ្វើពីមុនមកហើយវាល្អមែនតើហ្នឹងអ្វីមិនយល់ទេណាហើយមួយទៀតតកតងទៅនឹងពីយើងភ័យខ្លាចក្នុងការសុំជា contactបោះអ្នកធានាហ្នឹងហើយអ្នកដែលធានាយើង reference ហ្នឹងហើយយើងខ្ញុំគិតថាបើសិនជាយើងជាមនុស្សដែលល្អជាមនុស្សដែលស្អាតស្អំយើងធ្វើការបានល្អយើងកុំខ្លាចយើងសូម contact បើមេរបស់យើងនៅកន្លែងចាស់ហ្នឹងឬក៏អ្នកណាដែលយើងគិតថាហ្នឹងហើយគ្រូបរិញ្ញាដែលយើងគិតថាគាត់អាចស្គាល់ពីយើងបានអាចជួយ recommend យើងទៅកាន់អ្នកដែលយើងដាក់ពីទៅធ្វើការនឹងបានយើងគួរតែសុំមកហើយយើងប្រាប់ reason គាត់ទៅថារបៀបថាយើងដោយសារតែយើងទុកចិត្តគាត់អីចឹងទៅមាន reason មួយមួយចឹងទៅដើម្បីដាក់មកឲ្យ CB យើងគឺមើលទៅមានទំនុកចិត្តហ្មងហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងអូខេអូខេ good អូខេអញ្ចឹងខ្ញុំគិតថាយើងជជែកពី CV ឬក៏ profile បានច្រើនហើយអញ្ចឹងខ្ញុំគិតថាOkay តែប៉ាត់គេវិញខ្ញុំសូមកាត់មួយទៀតយើងដោយសារយើងមិនមែនខាងអ្នក professional សរសេរ CV ទេគាត់តែនឹងយើងមិនមែន HR ទេយើងអត់ច្បាស់អំពីតើការកាត់របស់គាត់មិនទេអញ្ចឹងអានេះគាត់តែជាបទពិសោធន៍ឬក៏ជាអ្វីដែលយើងធ្លាប់ឆ្លងកាត់ហើយយើងក៏ធ្លាប់មើល CV របស់គេដែរទេព្រោះបាទនឹងហើយយើងអាចធ្លាប់មើល CV របស់សិស្សប្អូននៅពេលដែលយើងនៅពេលដែលក្រុមយើង recruit member ថ្មីអញ្ចឹងទៅអញ្ចឹងខ្ញុំគិតថាវាអាចជាការរំពឹងទុកមួយជាអ្វីដែលយើងចង់បានពី CV អញ្ចឹងអ្វីដែលយើងចែកម្លែកនេះយើងផ្ដោតទៅលើបទពិសោធន៍របស់យើងផ្ទាល់ហើយគ្នាយើងអាចយកទៅប្រចាំណាទៅចំណុចណាដែលគ្នាយើងគិតថាល្អអាច follow តាមទៅបើអត់ទេគ្នាអាច skip ចោលចឹងទៅហើយបើសិនមានមតិយោបល់អីអាច comment ឲ្យពួកខ្ញុំដឹងខាងក្រោមផងអរគុណច្រើនអូខេអូខេអញ្ចឹងខ្ញុំគិតថាយើងចប់ត្រឹម CV ហ្នឹងយើងចូលមកមួយទៀតអញ្ចឹងCV គឺជាចំណុចដែលយើងដាក់ពាក្យទៅហើយ apply ជាប់សតនេះហើយចំណុចបន្ទាប់គឺយើងទៅកាន់ interview មានថាទៅកាន់វគ្គសម្ភាសអញ្ចឹងបើត្រឡប់ពីមុនការដែលខ្ញុំលើវគ្គសម្ភាសហ្នឹងតែណាយើងលើសម្ភាសមួយម៉ាត់វាដូចអាគេហៅសន្ទនាឬអីនៅក្នុងខ្ញុំសម័យទៅក្នុងទូកញ្ចក់ទូទោលោតគេសម្ភាសហ្នឹងក៏សម្ភាសមួយឯងមួយអញ្ចឹងណាចាឆ្ងល់តែប៉ិតវាតកតងទៅនឹងការសួរសំណួរហើយការរាយរ៉ាប់ពីអីដែលយើងមាននៅក្នុង CV ឬក៏ជីវប្រវត្តិរបស់យើងនិងបទពិសោធន៍អីរបស់យើងផ្សេងផ្សេងហ្នឹងអញ្ចឹងមុនពេលដែលយើងទៅកាន់វគ្គសម្ភាសហ្នឹងបើសម្រាប់ខ្ញុំទីមួយគឺខ្ញុំគិតថាឆែកបណិតឡើងវិញទៅលើបុគ្គលិកលក្ខណៈរបស់យើងតើយើងមានបុគ្គលិកលក្ខណៈសមរម្យអត់អីអត់យើងខ្ញុំមិនថាអ្នកកំពុងស្ដាប់មានអ្នកខ្លះគាត់អត្តចរិតមិនល្អឬអីហ្នឹងខ្ញុំផ្ទាល់គឺខ្ញុំ
ខ្ញុំអតចរិតអត់មានបញ្ហាអីទេប៉ុន្តែការស្លៀកពាក់របស់ខ្ញុំហើយនិងការបង្ហាញខ្លួនរបស់ខ្ញុំគឺធ្វើឲ្យគេកថាខ្ញុំហ្នឹងជាមនុស្សដែលអត់មានគេហៅក្រមសីលធម៌ឬក៏ low education មែនសិនដូចខ្ញុំនិយាយនៅក្នុង podcast មុនៗអញ្ចឹងគឺខ្ញុំពាក់វាជើងផ្ទាត់ហើយពាក់អាវយឺតទៅសម្ភារអញ្ចឹងគ្រាន់តែចេញមកប៉ុណ្្នឹងគឺខ្ញុំគេអាចចាត់ទុកខ្ញុំថាជាមនុស្សដែលអត់មានវិជ្ជាជីវៈប៉ុន្តែជាក់ស្ដែងគឺអត់មែនដោយសារតែអត់មានធ្វើការ research ឬក៏សួរសិស្សច្បងឬអីចឹងណាហើយយើងទៅបែបហ្នឹងគឺវាប្រៀបបាននឹងយើងអត់ឲ្យតម្លៃគេចឹងអញ្ចឹងក៏វាអត់ល្អដែរកន្លែងហ្នឹងហើយតាក់តងមួយទៀតទៅនឹងការវឹកហាត់នៅក្នុងការនិយាយក្នុងមុខកញ្ចក់ឬក៏យើងរកណាគេម្នាក់ជាសិស្សច្បងឬក៏ចិត្តស្និទ្ធជាមួយយើងឬក៏មិត្តភក្តិក៏បានណាដើម្បីវឹកហាត់ទៅលើការសម្ភាសន៍មួយហ្នឹងបើសិនជាដល់ level ពួកខ្ញុំហ្នឹងប្រហែលជាការនិយាយទៅសម្ភាសន៍ទៅកន្លែងថ្មីៗអត់សូវមានបញ្ហាទេប៉ុន្តែខ្ញុំជឿថាក្មេងៗឬក៏សិស្សប្អូនឯគាត់ចាញ់ដបងគឺគាត់ពិបាកនៅកន្លែងទាំងអស់ហ្នឹងមែនតើហើយទោះបីយើងទៅ research នៅក្នុង Google អីចឹងក៏វាបានមកពីលក្ខពីប្រភពបរទេសឬក៏អីចឹងដែរប្រភពបរទេសក៏វាមិនមែនខុសទាំងអស់ទេប៉ុន្តែគាត់ថាវាបើស្អីយើងធៀបមួយស្រុកយើងគឺវាតតងទៅនឹងការនិយាយបែបគោរពចាស់ទុំឬក៏ឲ្យលំតូនឬក៏ប្របីនៃបែបខ្មែរឬក៏អីចឹងអាហ្នឹងគឺយើងត្រូវមានទាំងអស់ដូចគ្នាចូលទៅជំរាបសួរយ៉ាងម៉េចអីយ៉ាងម៉េចហើយត្រូវមានកាយវិការយ៉ាងម៉េចអីចឹងគឺយើងត្រូវមានអាហ្នឹងទាំងអស់ទោះបីថាអូខេយើងនៅក្នុង field IT ដែលវាលក្ខណៈមានទំនើបកម្ម modern ឬក៏អីចឹងបាទជាអ្នកសម្ភារយើងគាត់ technical ហើយគាត់រៀង modern ហើយអាហ្នឹងក៏អត់សូវប្រកាន់អត់សូវអីមកប៉ះមួយចំនួននៃឧទាហរណ៍ដូចយើងត្រូវឆ្លង general HR ឬក៏ HR ទូទៅសិនអីចឹងអាកត្តាទាំងអស់ហ្នឹងក៏ជាកត្តាមួយសំខាន់ដែរមួយទៀតតាក់តងទៅនឹងការស្លៀកពាក់តន័យពាក់ស្បែកជើងក្លុបឬក៏ប៉ាតាឬក៏អីហ្នឹងក៏ជាចំណុចមួយដែរហើយត្រៀមខ្លួនទៅលើការដែលយើងនិយាយតាក់តងទៅនឹងសំណួរដែលគេអាចនឹងសួរមកយើងអញ្ចឹងភាគច្រើនគេអត់សួរទៅណាឆ្ងាយពីក្នុង CV របស់យើងតែកាលណាគេរើសយើងគឺបានន័យថាគេពេញចិត្តទៅលើ CV យើងហើយអញ្ចឹងអ្វីដែលយើងទៅសេក្នុង CV យើងត្រូវប្រកាសថាវាជាអ្វីដែលយើងចេះវាជាអ្វីដែលរបស់យើងពិតប្រាកដអញ្ចឹងគេអាចនឹងសួរមកយើងថាយើងមកពីណាណារៀនណាហើយធ្លាប់ធ្វើបច្ចេកនេះឬក៏មានបទពិសោធន៍ធ្វើលើគម្រោងមួយនេះអីអញ្ចឹងតើវាយ៉ាងម៉េចឆ្លងកាត់ការលំបាកយ៉ាងម៉េចអីអញ្ចឹងទៅលើភាពជាក់ស្ដែងដែលយើងទៅសេរ៉ាយរ៉ាប់មកហ្នឹងហើយគេអាចនឹងសួរអីគេកន្លែងខ្លះគេអាចពេញនិយមជាងគេគឺភាពខ្លាំងភាពខ្សោយតែភាពខ្លាំងភាពខ្សោយរបស់យើងជាអីគេចាហ្នឹងក៏យើងត្រេកចេះរៀនឆ្លើយទៅលើអាទាំងអស់ហ្នឹងដែរហើយហេតុអីបានយើងជ្រើសរើសក្រុមហ៊ុនគេអញ្ចឹងហើយយើងក៏ត្រូវអានឬក៏ research ពីក្រុមហ៊ុនដែលយើងបាន apply ហ្នឹងទៅដែរជាក់ស្ដែងខ្ញុំផ្ទាល់កន្លែងខ្លះពីមុនដែលខ្ញុំ apply ទៅគឺខ្ញុំ apply គាត់ចង់ apply ឲ្យបានជាប់ប៉ុន្តែអត់បានទៅមើល detail ពីក្រុមហ៊ុនគេក៏គេអាចនឹងសួរយើងថាតើក្រុមហ៊ុនគេធ្វើអីគេផកលើអីឬអីចឹងដល់ពេលសួរមកយើងគៀងអញ្ចឹងមិនន័យថាយើងអត់មានបានចាប់អារម្មណ៍ទៅលើបញ្ហាហ្នឹងយើងជាមនុស្សដែរមិនយកចិត្តទុកដាក់អីចឹងទៅអានេះបើសតខ្ញុំខ្លួនឯងផ្ទាល់ទេហ្នឹងគឺវាអត់ល្អដែរអញ្ចឹងយើងត្រូវគិតត្រៀមខ្លួនឲ្យបានគ្រប់ជ្រុងជ្រោយហ្នឹងហើយរណៈមានអីត្រង់ចំណុចត្រៀមខ្លួនមុនវគ្គសម្ភាសហ្នឹងហ៎គាត់ថាលើពាក្យសម្ភាសនេះខ្ញុំស្ដាយបាត់ហើយស្ដាយគាត់ថាយើងចេញអេពីសូតនេះលេតបន្តិចយឺតបន្តិចដោយសារតែសិស្សប្អូនសិស្សប្អូនក៏ចូលសម្ភាសថ្ងៃហ្នឹងបាត់ហើយហ្នឹងអញ្ចឹងយើងចេញទៅយើងហូសពេលអត់អីយើងមានសិស្សប្អូនផ្សេងកន្លែងផ្សេងសាលាផ្សេងហើយអូខេធំទូលាយស្ដាយស្ដាយដែរខ្ញុំគាត់ថាគាត់គួរតែបានមើលវីដេអូនេះដើម្បីទុកជាបបិសោតនៅពេលដែលគាត់ទៅសម្ភាសឲ្យបានល្អប្រសើរព្រោះយើងសម្ភាសក្រុមហ៊ុនមួយមិនយើងទៅសម្ភាសច្រើនដងឯងពេលច្រើនតែម្ដងឯងបាទពេលច្រើនតែម្ដងហ្នឹងឯងហ្នឹងហើយហើយដូចខ្ញុំឯងសម្ភាសតែម្ដងហ្នឹងមកដល់ឥឡូវមិនទាន់បានសម្ភាសម្ដងទៀតទេបាទហើយស្ដាយខ្ញុំគាត់ថាវាជាការ show របស់គាត់ពេលគាត់មានសមត្ថភាពឯងតែគាត់អត់បានបង្ហាញតែគេក៏អាចថាបានដែរយ៉ាហ្នឹងហើយអញ្ចឹងខ្ញុំបើនិយាយពីការសម្ភាសខ្ញុំអត់មានបទពិសោធន៍សម្ភាសច្រើនទេមានផ្នែកជា4ដងគត់ដំបងសម្ភាសដំបងហ្នឹងគឺតាក់ទងទៅនឹងការងារដំបងរបស់ខ្ញុំការនៅរៀនហើយថា
យើងអាចថា part time ប៉ុន្តែខ្ញុំធ្វើ8ម៉ោងដែរវាចូលការងារពេញម៉ោងតែគ្រាន់តែវាមិនមែនជាការងារតែតងទៅនឹងផ្នែក IT ទេយេសំភារដំបងគឺខ្ញុំភ័យមែនតែញ័រដៃញ័រជើងហើយតែបើនិយាយពីការសៀកពាក់អីវាបានសំរុំដែរទោះជាយើងមិនមានរបៀបមានកៅអៅសំរុំដូចគេទេតែយើងប្រមូលអស់ហ្នឹងដែរសារជាងគេយកមកឲ្យសំភារហើយអ្វីដែលភ័យជាងគេគឺជួបចូលទៅបន្ទប់ប្រជុំជួបនឹង GM team ដំបងបំផុតគឺភ័យមែនតើអត់ហ៊ានមកគេទេយើងគេថាអីមកក៏យើងរបៀបឆ្លើយគេសួរបានយើងឆ្លើយអញ្ចឹងហើយឆ្លើយទាំងភ័យដោយសារវាជាការសម្ភាសន៍ដំបងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអានេះជាបទពិសោធន៍ទី1ហើយបទពិសោធន៍ទី2គឺខ្ញុំសម្ភាសន៍ scholarship ចូលសិក្សានៅសាលា HD របស់ខ្ញុំហ្នឹងការសម្ភាសហ្នឹងគឺដោយសារតែយើងសម្ភាសគ្នាច្រើនម្ដង3នាក់ដែរអញ្ចឹងយើង challenge មែនតើម្ដងគេម្ដងយើងម្ដងគេម្ដងយើងហើយដូចជាអូដូចពេលហ្នឹងចង់ផ្លិចទេសម្ភាសជាភាសាអង់គ្លេសឬក៏ភាសាខ្មែរអង់គ្លេសតើបាទបន្ទប់ខ្ញុំគឺអង់គ្លេសសុទ្ធហើយពេលហ្នឹងគឺយើងនៅពេលយើងសម្ភាសគ្នាច្រើនអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យខ្លួនយើងមើលទៅលេចធ្លោហ្នឹងណាភ្លាមភ្លាម real time ហ្មងអាហ្នឹងរៀង challenge មែនហ្នឹងហើយពេលហ្នឹងយើងប្រឡងជាប់ណាយើងបោះពោះពេលប្រឡងជាប់ម្ដងហើយដល់ពេលទៅសម្ភាសយើងទៅប្រគួតប្រជែងម្ដងទៀតដោយសារតែshortly ទាំងអស់គឺយើងមិនប្រកាសទៅជាប់ទាំងអស់ហើយយើងត្រូវឆ្លងកាត់ការសម្ភាសមួយទៀតអញ្ចឹងអញ្ចឹងយើងត្រូវបង្ហាញអំពីដូចខ្ញុំនិយាយមិនអញ្ចឹងបើសិនជាយើងទៅសម្ភាសកន្លែងហ្នឹងគេរើសច្រើនហើយគ្នាយើងទៅសម្ភាសតិចមិនអីណាយើង challenge ទេប៉ុន្តែបើសិនជាគ្នាកន្លែងហ្នឹងរើសតិចហើយយើងទៅច្រើនដោយ scholarship អញ្ចឹងគឺយើងត្រូវ challenge បង្ហាញខ្លួនយើងទៅអ្នកដែល interview យើងហ្នឹងគឺធ្វើម៉េចឲ្យមានទំនុកចិត្តឲ្យគាត់គិតថាយើងអាចធ្វើឬក៏ចូលទៅរៀននៅ scholarship ទទួលយក scholarship ហ្នឹងបានអាហ្នឹងជាចំណុចដែលយើងត្រូវធ្វើហើយពេលហ្នឹងខ្ញុំមិនខ្លាំងទេភាសាអង់គ្លេសប៉ុន្តែយើង practice យើងចង់ជាប់ scholarship ហ្នឹងមែនតើអញ្ចឹងយើងរៀន practice ហើយសួររៀមច្បងដែលគាត់ធ្លាប់ចូលទៅហើយហ្នឹងឆាតសួរផងឲ្យផងដើម្បីដឹងអំពីរបៀបក្នុងការត្រៀមខ្លួនរបស់សិស្សនៅក្នុងការធ្វើបទសម្ភាសហ្នឹងតែយេនៅពេលយើងព្យាយាមហ្នឹងទៅវាបានល្អប្រសើរដែរក៏យើងបានជាប់ហ្នឹងទៅអញ្ចឹងអានេះគឺជាការសម្ភាសលើកទី2របស់ខ្ញុំមកហើយខ្ញុំគិតថាខ្ញុំធ្វើបានល្អហើយនៅពេលដែលសម្ភាសការងារដោយសារតែពេលហ្នឹងកន្លែងការងារកន្លែងសាលាយើងក៏ឲ្យជំរើសយើង2គឺយើងអាចរើសក្រុមហ៊ុនបាន2អញ្ចឹងខ្ញុំបានសម្ភាស2ដងទី1គឺក្រុមហ៊ុនទី1ហ្នឹងគឺយេខ្ញុំគាត់ថាខ្ញុំនិយាយបានល្អមែនតើតង់ technical ពួកអីយើងកាលនៅរៀនយើងពេលដែលយើងធ្វើ web ហ្នឹងយើងរបៀបយើងធ្វើបានច្រើនអញ្ចឹងដល់ពេលយើងសម្ភាសយើងនិយាយអ្វីដែលយើងបានធ្វើហើយអ្នកដែលគាត់ចូលសម្ភាសយើងក៏មានខាង technical ម្នាក់ហើយខាង GM ម្នាក់ដែរអញ្ចឹងពេលដែលគាត់សួរមកយើងអាចឆ្លើយអ្វីដែលគាត់សួរយើងតាក់ទង technical process ហ្នឹងបានទៅមានអារម្មណ៍ថាយើងនិយាយមកលះហើយខ្ញុំគាត់ថាគេចូលចិត្តហើយយេពេលហ្នឹងក៏ទទួលបានលទ្ធផលដែរប៉ុន្តែខ្ញុំអត់ស្ទាន់សម្រាប់ចិត្តទេពេលហ្នឹងខ្ញុំចាំក្រុមហ៊ុនមួយទៀតសិនតែជាក្រុមហ៊ុនអាចថាជំរើសទី1របស់យើងអញ្ចឹងណាហើយជាក្រុមហ៊ុនខ្ញុំធ្វើការបច្ចុប្បន្នហ្នឹងខ្ញុំចាំរីសាលគាត់សិនគាត់ចេញរីសាលរៀងយឺតជាងអញ្ចឹងណាព្រោះសម្ភារក្រោយគេហើយយ៉ាការសម្ភារលើកទី2នៅក្រុមហ៊ុនទី2របស់ខ្ញុំហ្នឹងវាដូចគ្នាមានគាត់អ្នកសម្ភារច្រើនមានខាង technical ច្រើនគាត់ចូល3នាក់ឯងពួកអាចថា3 team ហើយមានខាង GM ម្នាក់ដែរអញ្ចឹង4នាក់អញ្ចឹងវាសម្ភារបន្តិចយើងម្នាក់ឯងអញ្ចឹងណាតែអត់អីទេដោយខ្ញុំបញ្ជាក់អញ្ចឹងនៅពេលដែលយើងច្បាស់ថាខ្លួនឯងអាចធ្វើបាននៅសាលាយើងធ្វើវាទេយើងធ្វើតាំងពី1ដល់5អញ្ចឹងពេលដែលគេសម្ភាសយើងគេសួរយើងយើងអាចឆ្លើយតាមអ្វីដែលយើងបានធ្វើហ្នឹងអញ្ចឹងវាអត់ជារបៀបថាសម្ភាសខ្លាំងទេយើងអាចឆ្លើយបានហើយក៏អត់របៀបតាក់តាក់អីដែរព្រោះអីយើងមានបទពិសោធន៍សម្ភាសកន្លែងមួយហើយអញ្ចឹងវាកាត់អភ័យនឹងខ្លះដែរហើយយើងបានគប់សន្ធាមມັນខ្លះទៀតអញ្ចឹងការនិយាយរបស់យើងកាន់តែល្អអញ្ចឹងទៅយេខ្ញុំឃើញថាបទសម្ភាសលើកទីនៅក្រុមហ៊ុនដែលខ្ញុំបានសម្ភាសទាំងទី1ទី2ហ្នឹងខ្ញុំឃើញថាវាបានល្អប្រសើរដែរហ្នឹងហើយដោយសារយើងបានត្រៀមខ្លួនបានច្រើនពេលហ្នឹងហើយក៏បានសួររៀមច្បងមានបងបងយើងអាចសួរបានច្រើនដែរអូខេអញ្ចឹងចំណុចសរុបរួមមកវិញខ្ញុំគាត់ថាអ្វីដែលយើងគ្នាត្រៀម
គឺការអនុវត្តឲ្យបានច្រើនដូចយើងត្រូវទី1គឺត្រូវរកជំនួយបើសិនជាយើងភ័យខ្លាចអត់អាចជួយអីបានទេយើងត្រូវរកជំនួយរកដំណោះស្រាយឲ្យខ្លួនឯងអញ្ចឹងយើងត្រូវរកសួររៀមច្បងឲ្យគាត់ធ្លាប់ឆ្លងកាត់ហ្នឹងហើយកុំខ្មាសអៀនអីរៀមច្បងពេលខ្លះគាត់សុខចិត្តវិញទេតែឃើញយើងចង់ចូលទៅក្នុងចង់ជាប់ទៅក្នុងការសម្ភាសហ្នឹងហ៎ដូចបើសិនជាយើងចង់ចូលក្រុមហ៊ុនហើយខ្ញុំកំពុងធ្វើការអញ្ចឹងអីគ្នាចង់សួរព័ត៌មានថាបងខ្ញុំគួរត្រៀមខ្លួនមិនខ្មិចដើម្បីជាប់នៅក្រុមហ៊ុនបងអញ្ចឹងអូខេ welcome យើងអាចនឹងប្រាប់អំពីកលឹះដែលគ្នាគួរធ្វើដែលគ្នាគួរត្រៀមខ្លួនក្នុងការសម្ភាសហ្នឹងអញ្ចឹងដូចព្រោះអីវាដូចនឹងការខ្ញុំដែរខ្ញុំទៅសួររៀមច្បងដែរដូចគ្នាពួកគាត់ជួយខ្ញុំអញ្ចឹងខ្ញុំក៏ត្រូវទៅជួយបងប្អូនវិញដែរហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំចង់ mention ហ្នឹងគឺយើងត្រូវត្រៀមខ្លួនឲ្យបានអស់ទាំងអីអស់ពីលទ្ធភាពយើងហ្មងសួរហើយយើងមកអនុវត្តឲ្យបានច្រើនហើយយើងចូលសម្ភាសទៅហើយមួយទៀតការរៀបចំខ្លួនដោយ Kevin និយាយអញ្ចឹងកុំទៅឲ្យទៅបានណាអត់កើតទេ first impression មួយទៀតដែលខ្ញុំជួបសិស្សប្អូនម្សិលមិញហ្នឹងផឹកមិញហ្នឹងគឺគាត់មែនពេលផឹកឯពេលថ្ងៃគាត់ឃើញយើងគាត់ជំរាបសួរយើងហ្មងគាត់ជំរាបសួរបងខ្ញុំមកសម្ភាសហើយយើងភ្ញាក់ដែរខ្ញុំមិនដឹងថាគេមកសម្ភាសថ្ងៃហ្នឹងផងចឹងទៅ for impression គេឃើញគាត់ជំរាបសួរយើងខ្ញុំមានអារម្មណ៍ថាអូ friendly មែនទែនហើយគាត់ yeah ហើយគាត់ហើយគាត់នាំពួកគាត់ទៅបន្ទប់កន្លែងអង្គុយរង់ចាំទៅខ្ញុំនេះយើងខែអាហ្នឹងតិចតិចទេប៉ុន្តែវាជាចំណុចមួយដែលតាក់ទាញមែនទែនសូម្បីតែខ្ញុំមិនអ្នកសម្ភាសផងខ្ញុំជួយចាត់បាត់ឯហ្នឹងជួយនាំតអ្នកសម្ភាសឃើញទៀតបាទហ្នឹងហើយតែសារអាហ្នឹងវាជាវប្បធម៌របស់យើងអញ្ចឹងបើសម្រាប់ខ្ញុំអត់អីជំរាបសួរមិនជំរាបសួរខ្ញុំអត់មានបញ្ហាដែរប៉ុន្តែគាត់ថាបើសិនជាមានជំរាបសួរមកវាអាចអារម្មណ៍កើតដូចរត់ណាស់អញ្ចឹងគឺអញ្ចឹងមានអារម្មណ៍ថាអេម្យ៉ាងដែរអញ្ចឹងណាហ្នឹងហើយបើសិនតែវាជា first impression អញ្ចឹងហើយអាការជួបលើកដំបូងវាធ្វើឲ្យយើងមានអារម្មណ៍ជាប់ដិតដាមហ្មងបាទទវាដូចតែចាស់ចាស់គេធ្លាប់និយាយកូនចៅអាណានេះមានជីវធម៌ឆ្នាតម៉េះគួរសមម៉េះអីអញ្ចឹងណាគាត់ក្នុងចិត្តអញ្ចឹងវាព្រោះអានឹងមកពុងហ្មងហ្នឹងហើយហ្នឹងហើយអញ្ចឹងអានេះជាចំណុចមួយដែលបង្ហាញវាជាភាពតាក់ទាញហើយក៏វាបង្ហាញអំពីភាពល្អរបស់យើងទៅកាន់មិនថាយើងត្រូវតែធ្វើអាទង្វើរបស់ហ្នឹងសកម្មភាពរបស់ហ្នឹងទៅលើតាអ្នកសម្ភាសទេគឺអ្នកនៅក្នុងក្រុមហ៊ុនហ្នឹងខ្ញុំគាត់ថាឲ្យជួបយើងគួរតែបង្ហាញអំពីអតចរិតមួយដែលយើងគាត់ថាល្អប្រសើរយើងមិនពេលខ្លះសម្ដែងបើសិនជាថាយើងគិតថាវាសម្ដែងអាហ្នឹងក៏អូខេសម្ដែងសិនទៅហ្នឹងវាសម្ដែងសិនទៅតែហ្នឹងណាការពួកអីចេះការជំនាន់ខ្ញុំក៏ខ្ញុំអត់សូវនេះដែរខ្ញុំយើងដឹងហើយថា developer ហ្នឹងរៀងអៀនអៀនហ្នឹងតែប៉ុន្តែយើងអត់អាចបន្តធ្វើសកម្មភាពអៀនអៀនហ្នឹងបានទៀតទេពួកអីវាជាផ្លូវមួយឬក៏ជាអ្វីដែលវាអាចអាហ្នឹងគេហៅថា soft skill ហ្នឹងហ្នឹងហើយវាហៅជា social ប៉ុន្តែខ្ញុំចង់និយាយថាវាជាផ្លូវដែលវាជាគេហៅចំណុចមួយដែលអាចកែប្រែជីវិតរបស់យើងណាបាទបើសិនជាយើងនៅបន្តធ្វើយ៉ាងទៀតវាអាចនឹងផ្លូវជីវិតយើងទៅផ្លូវផ្សេងយ៉ាងទៅវាអត់សូវល្អប្រសើរអញ្ចឹងណាគេថាមាត់ជាផ្លូវហ៎អញ្ចឹងវាអត់សូវល្អប្រសើរអញ្ចឹងហើយបើសិនយើងអាចកែប្រែបានដើម្បីអនាគតយើងល្អប្រសើរយើងគួរតែកែប្រែដែរហ្នឹងហើយអ្ហ៎ខ្ញុំដូចជានិយាយពីបបផ្សោតច្រើនពេកអត់ដឹងតែខ្ញុំគាត់ថាសម្រាប់បងប្អូនគាត់គួរតែស្ដាប់អំពីបបផ្សោតទាំងអស់នេះទោះជាបបផ្សោតយើងមានតិចក៏ដោយខ្ញុំគាត់ថាពួកគាត់គួរតែដឹងដើម្បី improve អាផ្លូវរបស់គាត់ហើយគាត់ចង់ចាប់ផ្ដើមហ្នឹងបាទបាទបាទល្អដែរតាហ្នឹងហើយអូខេអញ្ចឹងមានអីបន្ថែមទៀតអត់ខ្ញុំមានអារម្មណ៍ថាខ្ញុំទៅជា hoster វិញណាអត់ទេដោយសារតែ topic នេះ Kevin ជាអ្នកសិក្សាអញ្ចឹងខ្ញុំគាត់ថាខ្ញុំត្រូវ share បានច្រើនវិញអូខេមានអីដល់ switch ចុះ switch ឡើងអូខេអញ្ចឹងខ្ញុំសូមបន្តទៅមុខមួយទៀតអញ្ចឹងមិញហ្នឹងគឺយើងដល់វគ្គសម្ភាសយើងចាប់ពីវគ្គ research វគ្គត្រៀមខ្លួនវគ្គសម្ភាសឥឡូវយើងចូលមកដល់នៅពេលដែលសម្ភាសហើយឬក៏មិនមុននៅពេលសម្ភាសហើយឬក៏មុនពេលសម្ភាសឬក៏មុនពេលដែលយើង apply job នឹងទៀតគឺយើងគួរតែរកអារម្មណ៍មួយដែលយើងថាត
ៅនៅកន្លែងធ្វើការនឹងរួចហើយអាហ្នឹងបើយើងនិយាយដូចច្បាប់ស្រោបទាញឬក៏អីចឹងណាមានន័យថាយើងបានទៅស្រាវជ្រាវឬក៏យើងបានទៅគិតមុនពីបរិបទនៃការធ្វើការងារដូចជាការអង្គុយ8ម៉ោងធ្វើការនឹងវាមានអារម្មណ៍ហ្មិចឬក៏អីហ្នឹងហើយវាមានអារម្មណ៍ហ្មិចអីខ្លះនៅក្នុងកំឡុងពេលធ្វើការហ្នឹងអញ្ចឹងហើយបានកន្លែងធ្វើការភាគច្រើនមួយចំនួនគេមើល profile ហ្នឹងគឺគេអាចនឹងទាមទារ internship សិនដែរដើម្បីទទួលយើងមកយើងទម្លាប់ទៅនឹងការអង្គុយ8ម៉ោងហើយធ្វើការជាប់8ម៉ោងនៅហ្នឹងព្រោះអីដូចបើស្អីយើងចាញ់ពីសាលាមកសុទ្ធហ្មងសាលាខ្លះដូចគឺថាដូចនៅភូមិមិនអីគឺយើងរៀនតែមកព្រឹកឬក៏មកថ្ងៃមកពេលថ្ងៃយើងអត់បានអង្គុយ8ម៉ោងជាប់នៅកន្លែងធ្វើការហ្នឹងហ្មងឯងហើយយើងក៏អត់ទាន់មានបទពិសោធន៍អង្គុយឲ្យជាប់នៅកន្លែងហ្នឹងដែរអញ្ចឹងវាអាចរៀងពិបាកសម្រាប់តែក្រុមហ៊ុនគេថ្មីគេយកយើងអញ្ចឹងបើគេយកគេអាចយកត្រឹម internship ឬអីយ៉ាងណាប៉ុន្តែបើស្អីយើងមានឱកាសឧទោដូច apply ចូលសាលា HRD អញ្ចឹងគឺគេ set ឲ្យយើងរៀនមួយថ្ងៃ8ម៉ោងឲ្យមានលក្ខណៈជាបរិបទការងារអញ្ចឹងហ្មងអញ្ចឹងទោះបីជាយើងចាញ់មកក្នុងនាមឈ្មោះជានិស្សិតប៉ុន្តែអាការរៀនរបស់យើងរយៈពេល6ទៅ9ខែឬក៏មួយឆ្នាំនៅក្នុងសាលា HRD ហ្នឹងគឺវាសង្កត់ស្មារតីនឹងយើងបានធ្វើការឬក៏បាន internship ជាបុគ្គលិកបណ្ដៃសង្កត់ថាពេលខ្លះខ្លាំងយើងបុគ្គលិកទៀតដោយសារតែដូចសិស្សខ្លះឬក៏អីចឹងនៅដល់ម៉ោង4ភ្លឺអី research កន្លែងហ្នឹងអត់ចាញ់អញ្ចឹងព្រោះអីត្រូវដល់ថ្ងៃ present អីចឹងបើអត់មានលទ្ធផលគឺដឹងតែធ្លាក់មកក្រុមហ្នឹងហើយបើសិនជាមេក្រុមទៀតសង្កត់ថារូងផ្នែកចង់រងថ្ងៃអញ្ចឹងអាហ្នឹងគឺវា challenge ខ្លាំងមែនតើហ្នឹងហើយហើយមួយទៀតតកតងទៅនឹងការកាត់បែបដោះស្រាយបញ្ហាការធន់ទៅនឹង stress ការធន់ទៅនឹងផ្លូវចិត្តគ្រប់គ្រងផ្លូវចិត្តខ្លួនឯងអីរបៀបជាគេហៅថាជាមនុស្សធំហ្មងអញ្ចឹងពីដើមមកថាដូចយើងនៅក្នុងនិស្សិតអីចឹងយើងធ្វើការមួយគ្នាមិត្តភ័ក្តិអីចឹងយើងមានករណីលើកលែងឬអីច្រើនឬក៏លែងសើចច្រើនឬអីចឹងអញ្ចឹងដល់ពេលយើងចូលក្នុងបរិបទការងារអារម្មណ៍ឬក៏អត្តចរិតបែបហ្នឹងគឺវានៅតែមានហើយមិនដឹងថាពេលហ្នឹងយើងបត់ទៅតិចៗទៅតាមកន្លែងហ្នឹងហើយតតងទៅនឹង mental management ការគ្រប់គ្រងទៅលើផ្លូវចិត្តអីក៏សំខាន់ដែរឧទាហរណ៍ថានៅពេលយើងធ្វើការទៅយើងជួបបញ្ហាអីមួយយើងក៏ជាប្រវាក់នឹងនិយាយឬក៏ភាសាអាហ្នឹងយើងគួររៀនបើកខ្លួនឯងឲ្យដែរអាហ្នឹងតាមពិតខ្ញុំមិនគួរឲ្យ advice អាហ្នឹងវាតតងទៅនឹងខ្លួនខ្ញុំផ្ទាល់ការខ្ញុំចាញ់ដំបងចាញ់ធ្វើការដំបងគឺមានបញ្ហាលំបាកអាខាងហ្នឹងមែនតើដោយសារតែខ្ញុំមានបញ្ហាតាំងពីលក្ខណៈ root របស់ខ្ញុំមកហ្នឹងឬកលរបស់ខ្ញុំមកគឺខ្ញុំប្រវាក់និយាយមួយចាស់នៅផ្ទះខ្ញុំប្រវាក់ក្នុងការបញ្យលខ្ញុំអត់ចេះបញ្យលខ្ញុំអត់ចេះអញ្ចឹងទៅនៅពេលខ្ញុំចាញ់ធ្វើការវា affect វាប៉ះពាល់ដល់ខ្ញុំកន្លែងហ្នឹងហើយខ្ញុំអត់ចេះនិយាយទៅកាន់មេឬអីអញ្ចឹងទៅនៅពេលធ្វើការមានការខ្នក់ចិត្តឬក៏អីអញ្ចឹងខ្ញុំបែរទៅជា resign ឬក៏អីអញ្ចឹងឬថាអូมันល្អសម្រាប់ខ្ញុំឬក៏គេមិនយល់ចិត្តខ្ញុំឬអីចឹងណាអញ្ចឹងអាហ្នឹងគឺគិតទៅវិញគឺវាអត់ល្អសម្រាប់ខ្លួនឯងគឺខ្លួនខ្ញុំហ្នឹងអាហ្នឹងបើខ្ញុំគិតទៅវាមានអាចថាភាគតិចភាគច្រើនគ្នាយើងគឺរស់នៅដែលថា root ឬក៏ឫសគល់របស់យើងមានភាពដែលថាធម្មតាឬក៏សុខចិត្តឬក៏អីអាហ្នឹងបែរជាអត់សូវមានបញ្ហាតែសម្រាប់អ្នកដែលមួយចំនួនតែគាត់អាចបានគិតពីអាហ្នឹងវាអាចមានបញ្ហាច្រើនដែលអាចប៉ះពាល់រហូតដល់កន្លែងការងារអីចឹងបាទហ្នឹងហើយហើយមួយទៀតតទៅទៅនឹង soft skillយើងគួរ research តកតងទៅនឹង soft skill ដែរប៉ុន្តែបែរទីស្អីដូចរដ្ឋណាក៏និយាយមិនចឹងគាត់ថាតកតងទៅនឹងពាក្យពេចន៍សំដៅការជម្រាបសួរការចេះកាយវិការអីផ្សេងផ្សេងនៅក្នុងបរិបទកន្លែងធ្វើការងាររបស់យើងហ្នឹងគឺធ្វើឲ្យយើង connect ទៅកាន់មនុស្សជុំវិញខ្លួនរបស់យើងហ្នឹងគឺជាទម្លាប់មួយល្អហើយ stress management ការគ្រប់គ្រង stress អីហ្នឹងគឺក៏យើងត្រូវតែចេះគ្រប់គ្រងដែរហ្នឹងហើយបាទជាទូទៅតាំងខ្ញុំចាញ់ធ្វើការមកគឺខ្ញុំអត់តន់មានឃើញថាណាគេ stress ទៅបច្ចាញ់អីខ្លាំងអាការៈអីខ្លាំងហ្នឹងគាត់ថាបើសិនជាភាចានគេស្ងាត់ស្ងាត់រីសាញ់បាត់ស្ងាត់ស្ងាត់រីសាញ់បាត់អីចឹងអាហ្នឹងខ្ញុំមិនដឹងថាវាតតងទៅនឹង stress management ឬក៏អីចឹងហ្នឹងប៉ុន្តែគាត់ថាអាហ្នឹងបើសិនមានបញ្ហាអីចឹងយើងគួរតែអ្នកដែលគួរដោះស្រាយមុនគេអញ្ចឹងមានតែមេតែជា leader របស់យើងឬក៏ manager របស់យើងអញ្ចឹងទៅយើងនិយាយមួយទៅថាងថាសមួយថាសពីរឬក៏ការងារចេះចោលអីចឹងវា
វាធ្វើយើងមានអារម្មណ៍ថាមានសម្ពាធឬក៏អីចឹងអាហ្នឹងយើងដោះស្រាយមួយមេយើងសិនទៅឬក៏អីចឹងទៅមុននឹងយើងរកដំណោះស្រាយដាក់ពាក្យ resign ឬក៏អីចឹងហ្នឹងហើយហ្នឹងហើយឥឡូវចំណុចនេះខ្ញុំចង់បន្ថែមបន្តិចដែរតើតងការប្រសមខ្លួនទេធ្វើម៉េចឲ្យយើងអាចសមទៅនឹងការធ្វើការនៅក្នុងអอฟฟิศ8ម៉ោងនិយាយទៅជាក់ស្ដែងហ្នឹងហើយហើយជាក់ស្ដែងយើងបើសិនជាអ្នកដែលគាត់ចេញពីសាលា HD Center ខ្ញុំគាត់ថាគាត់មានអាចំណុចហ្នឹងបាត់ហើយពួកអីការដែលយើងនៅរៀនដូច Kevin និយាយអញ្ចឹងបើយើងនឹកអនុស្សាវរីយ៍យើងការយើងនៅរៀនដំបូងគឺជំនាន់យើងគឺ challenge គ្នាមែនតើមួយថ្នាក់នៅពេលដែល present ម្ដងគឺគាត់ research ធ្វើម៉េចចូលឲ្យជ្រៅពីចំណុចទាំងអស់ហ្នឹងយកអាចចំណុចណាដែលគេអាចថាគេអត់ដឹងយកមកចាក់ជាសំណួរសួរហ្មងគឺ challenge គ្នាមែនតើថ្នាក់មួយនៅពេលដែល present អញ្ចឹងវាធ្វើឲ្យយើងម្នាក់ហ្នឹងគឺត្រូវការធ្វើម៉េចបដោតពេល research ធ្វើម៉េចយើង research ពីប្រធានបទមួយហ្នឹងឲ្យបានស៊ីជម្រៅមែនតើអញ្ចឹងវាធ្វើឲ្យយើងពេលខ្លះយើងលែងខ្លាចយើងនឿយហត់ហើយព្រោះអីយើងមានការប្រគួតប្រជែងណាអញ្ចឹងលែងខ្លាចយើងនឿយហត់ហើយពេលខ្លះអង្គុយ research រហូតដល់ដាច់យប់ក៏មានដែរគេងបានតិចហើយងើបមកធ្វើការងើបមករៀនតទៀតហើយរៀនមិនមែនរៀនតែមកព្រឹកទេណាការជំនាន់ដែលខ្ញុំរៀនណារៀនពេលព្រឹករៀននៅសាលានៅហើយពេលព្រឹកដល់ពេលថ្ងៃយើងរៀនមកព្រឹកមួយថ្ងៃពេញហើយដល់ពេលយប់យើងពេលល្ងាចហ្នឹងយើងទៅរៀននៅសាកលវិទ្យាល័យម្ដងទៀតអញ្ចឹងពេលការជំនាន់ដែលយើងរៀនហ្នឹងគឺដូចអ្នកទៅធ្វើទៅហៀនអញ្ចឹងគឺលុតមែនតើអត់គេអាចគ្រប់តែមួយភ្នែកស្លក់ហើយតែពួកយើងនៅតែមានរបៀបថាកម្លាំងចិត្តក្នុងការធ្វើវាខ្ញុំសរសើរគ្នាយើងមែនតើគឺជំនាន់ហ្នឹងគឺមួយដល់ហើយហើយនៅពេលដែលយើងធ្វើហើយទើបយើងដឹងថាអាពួក energy ទាំងអស់ហ្នឹងគឺវាកើតចេញមកពីកម្លាំងចិត្តយើងទេវាអត់មានពេលខ្លះធ្វើការដឹងហត់ហ្មងណា10ម៉ោង12អត់ដឹងហត់ទេអត់ដឹងងុយគេងទេតោះតែធ្វើគេងបាត់ក៏អាចថាបានដែរងុកនៅលើតុក៏មានដែរអញ្ចឹងបើចង់បកទៅចំណុចមិញវិញគឺការប្រសមខ្លួនឯងខ្ញុំគាត់ថាបើសិនជាគ្នាយើងអត់បានចូលសាលា training ដូចពួកខ្ញុំទេគ្នាយើងគួរតែធ្វើម៉េចប្រសមខ្លួនឯងការសិក្សាស្វែងយល់ខ្លួនឯងឲ្យបានច្រើនចំណាយពេលសាកអង្គុយមុនមួយខែហ្នឹងឬក៏ពេលប្រវេសនកម្មមុនយើងរើសការងារហ្នឹងយើងសាក research ទៅលើប្រធានបទអីមួយឬក៏យើងធ្វើការអង្គុយរៀនទៅលើ program ណាមួយសាកចំណាយពេលមួយថ្ងៃ8ម៉ោងមើលឬក៏9ម៉ោងមើលតើគ្នាយើងអាចផ្សំបានទេបើផ្សំបានខ្ញុំគាត់ថាល្អតែបើផ្សំបានក៏វាមិនជាចំណុចអីដែលវាធំដុំដែរតែគ្រាន់តែនៅពេលយើងធ្វើការផ្សំវាអាចនឹងប្រវាអីចឹងទៅវាអត់តន់សមចឹងណាហ្នឹងហើយហើយអញ្ចឹង Kevin និយាយច្រើនចំណុចតែតងចំណុចនេះមានចំណុចអីផ្សេងទៀតទេតងទៅនឹងការប្រសមខ្លួនហ្នឹងវាអាចតែតងទៅនឹងអី stress ឬក៏ផ្លូវចិត្តឬក៏អីចឹងណាអាហ្នឹងស្អាតតែខ្ញុំផ្ទងខ្ញុំជួបអាហ្នឹងទេអូខ្ញុំមិញខ្ញុំផន់ចំណុចហ្នឹងដែរប៉ុន្តែអត់បាន note ដល់ពេលតែមិញទៅចង់ផ្លេចពីចំណុចហ្នឹងនិយាយអាចចំណុចមួយទៀតខ្លាំងពេកទៅហ្នឹងហើយចំពោះខ្ញុំធ្លាប់មានបទពិសោធន៍ហ្នឹងដែរប៉ុន្តែវាសំខាន់បំផុតទៅលើ environment ទៅលើកន្លែងធ្វើការរបស់យើងបើសិនជាយើងចូលទៅក្នុង team មួយដែលគាត់របៀបថាស្ងប់ស្ងាត់យើងប្រកាសជាស្ងប់ស្ងាត់ដែរនៅក្នុងកន្លែងធ្វើការហ្នឹងដោយការខ្ញុំចូលដំបូងខ្ញុំស្គាល់ search បងសិនទាំងអស់ដោយសារតែរបៀបថាខ្ញុំរៀងឲ្យតែឃើញរៀងច្បងខ្ញុំមិនញឹមដាក់ពួកគាត់មុនអញ្ចឹងណាអញ្ចឹងពួកគាត់មានអារម្មណ៍ថាគាត់ចូលចិត្តយើងដែរគាត់ស្គាល់យើងដែរគាត់សួរសុខទុក្ខបន្ថែមអីចឹងទៅអញ្ចឹងពេលដែលខ្ញុំចូលហ្នឹងគឺអាចថាខ្ញុំស្គាល់ team ច្រើនដោយសារតែការញញឹមរបស់ខ្ញុំនៅពេលដែលជួបរៀងច្បងតិចតិចហ្នឹងរហូតដល់ពេលខ្លះអាចតអ្នកតំណងសួរសុខទុក្ខគ្នាអីចឹងទៅនៅពេលយើងធ្វើការយូរទៅយើងក៏ស្គាល់ច្រើនទៅប៉ុន្តែនៅពេលដែលរបៀបយើងខ្លាចជាសិស្សច្បងវិញសិស្សបងសិស្សប្អូនយើងចាប់ផ្ដើមយល់អារម្មណ៍ណាសិស្សប្អូនខ្លះក៏គាត់មានអត្តចរិតមួយគាត់ញញឹមដាក់យើងវិញដូចពេលយើងដែរអញ្ចឹងយើងអាចភ្ជាប់ទៅអ្នកតំណងមួយគាត់និយាយសួរសុខទុក្ខគ្នាស្គាល់គ្នាអញ្ចឹងទៅប៉ុន្តែបើសិនអ្នកខ្លះវិញគាត់អត់សូវរស់រាយគាត់អោនមុខរហូតអញ្ចឹងយើងប្រវត្តិក្នុងការស្គាល់គាត់មែនទេអញ្ចឹងវាធ្វើឲ្យខ្ញុំបកទៅក្រោយវិញខ្ញុំគាត់ថាចំណុចហ្នឹងក៏វាសំខាន់ដែរសម្រាប់នៅពេលដែលយើងធ្វើការនៅកន្លែងណាមួយអញ្ចឹងណាហើយតកតងទៅនឹងដូចមុនពេលដែលខ្ញុំទៅធ្វើការនៅក្រេគឺខ្ញុំអាចថាជាមនុស្សម្នាក់ដែលរស់រាយរស់រាយមែនតើជួបញញឹមហើយសើច
លេងសើចគួសមដែរប៉ុន្តែនៅពេលដែលខ្ញុំទៅកូរ៉េហើយខ្ញុំមកវិញគឺខ្ញុំប្រែហ្មងហើយអ្នកដែលនៅ office ហ្នឹងក៏គាត់ក៏សួរដែរមិនបើយើងប្រែពីមនុស្សដែររស់រាយមកជាមនុស្សដែលស្ងប់ស្ងាត់អញ្ចឹងដោយសារអីដោយសារតែខ្ញុំទៅធ្វើការនៅកូរ៉េគឺ environment គេអាចដូចគ្នាទេអញ្ចឹងវាធ្វើឲ្យយើងប្រែคลายខ្លួនឯងហ្មងដោយសារតែយើងធ្លាប់តែស្ងប់ស្ងាត់ដល់ពេលមកភ្លាមយើងមានតន់ទៅកែខ្លួនឯងបានអីយើងមិននៅ environment ចាស់តរ៉ែលអញ្ចឹងទៅគឺខ្ញុំទទួលបានការ feedback នឹងដែរហើយខ្ញុំចាប់ដើមដំបូងខ្ញុំអត់យល់ទេខ្ញុំអត់ដឹងថាខ្លួនឯងអញ្ចឹងទេតើមានការfeedback ពីពួកគាត់ពីពួកបងបងក៏ទៅខ្ញុំទាំងថាអូខ្ញុំប្លែកមែនអញ្ចឹងហើយមកដល់ពេលឥឡូវខ្ញុំគិតថាខ្ញុំអាចប្រែខ្លួនឯងមកវិញបានហើយខ្ញុំកែបានច្រើនជាងដោយសារតែ environment យើងផ្លាស់ប្ដូរផ្លាស់ប្ដូរមកវិញអញ្ចឹងអារបៀបអត្តចរិតយើងក៏ប្រែមកវិញដែរអញ្ចឹងអាចំណុច environment ហ្នឹងក៏វាសំខាន់ដែរសម្រាប់អត្តចរិតរបស់យើងហ្នឹងហើយខ្ញុំមានប៉ុណ្ណឹងទៅតងចំណុចនេះអូខេអូខេខ្ញុំគាត់ថាដោយសារពេលវេលាយើងក៏ចិត្តដល់ដែរអញ្ចឹងយើងគួរតែដល់ពេលសរុបសេចក្តីតែម្ដងសរុបសេចក្តីហើយជា tip ឬក៏ដំបូងមានខ្លះខ្លះអីចឹងណាឬក៏ជា suggestion សរុបចុងក្រោយរដ្ឋណមានអីពាក្យពេចអីហ៎ tip ហ្នឹងហើយហ្នឹងហើយឥឡូវដល់វគ្គខ្ញុំឲ្យជាគេហៅថា tipចង់ផ្លេចពាក្យខ្មែរនិយាយពាក្យអីគន្លឹះអាហ្នឹងអូខេគន្លឹះសម្រាប់ប្រធានបណ្ឌមួយនេះខ្ញុំគាត់ថាយើងបាននិយាយច្រើនហើយតកតងទៅនឹងការរៀបចំខ្លួនមុនពេលទៅយើងចូលទៅក្នុងទីផ្សារការងារអញ្ចឹងយើងមានទាំងពីការសម្ភាសការរៀបចំ CV ការស្វែងរកការងារការពងការរៀបចំជា portfolio ឲ្យបានមានច្រើនមែនតើអញ្ចឹងជាមតិយោបល់ឬក៏ជាគន្លឹះរបស់ខ្ញុំគឺខ្ញុំចង់ឲ្យគ្នាយើងធ្វើម៉េចព្យាយាមអស់ពីសមត្ថភាពនៅអំឡុងពេលនេះបើសិនជាយើងចាប់ផ្ដើមធ្វើការយើងចាប់ផ្ដើមពងតាចូលទៅត្រៀមខ្លួនចូលទៅរកការងារយើងត្រូវព្យាយាមអស់ពីសមត្ថភាពយើងពិបាកនឹងក្នុងអំឡុងតែពេលហ្នឹងទេនៅពេលដែលយើងបានចូលទៅហើយយើងអាចនឹងប្រវត្តិមកតង់ទៀតប៉ុន្តែនៅពេលយើងប្រវត្តិមកតង់ពីតង់នឹងហើយយើងនឹងចាប់ផ្ដើមធូរស្បើយហើយយើងចាប់ផ្ដើមហៅថាគេហៅអីគេចាប់ផ្ដើមជាមនុស្សដែលទទួលបាន result វិញណាមិនមែនជាការយើងរៀនយើងរៀនរហូតមានឲ្យយើងចេញអត់មានចំណូលអីមានឲ្យយើងយកលុយពីផ្ទះរហូតបើយើងជាសាដល់ខែបងលុយដល់ខែទៀតលុយដល់ខែទៀតលុយតែដល់ពេលឥឡូវយើងមិនដូចមុនទេយើងចាប់ផ្ដើមប្រែជាទំពាំងស្នងចាប់ផ្ដើមស្នងឫស្សីហើយយើងចាប់ផ្ដើមជាអ្នករយចំណូលជូនគ្រួសារអញ្ចឹងយើងធ្វើម៉េចបើយើងព្យាយាមអស់4ឆ្នាំ5ឆ្នាំហើយអញ្ចឹងយើងព្យាយាម1ឆ្នាំទៀត2ឆ្នាំទៀតក៏វាអត់ខាតអីដែរអញ្ចឹងគ្នាយើងត្រូវព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីចាប់យកឱកាសការងារនឹងនៅកន្លែងដែលយើងពេញចិត្តខ្ញុំហត់មានសក្ដិថាកន្លែងណាមួយទេកន្លែងណាដែលយើងគិតថាជាគោលដៅរបស់យើងយើងចូលចិត្តក្រុមហ៊ុនមួយណាយើងចូលក្រុមទៅក្រុមហ៊ុនមួយនឹងទៅហើយនៅពេលដែលយើងចូលហើយយើងត្រូវព្យាយាមអស់ពីសមត្ថភាពរបស់យើងហើយធ្វើការងារនឹងឲ្យល្អហើយចំពោះបទពិសោធន៍របស់ខ្ញុំហ្មងជាការងារដំបូងគ្នាទៅធ្វើឲ្យច្រើនចំពោះការធ្វើការច្រើនហ្នឹងវាមិនមែនជាសម្ពាធទេបើមិនជាយើងជាជូនីវាមិនមែនជាសម្ពាធទេគឺវាជាឱកាសយើងត្រូវគិតអញ្ចឹងដោយសារខ្ញុំអត់ដឹងថាដោយសារតើការគិតខ្ញុំវា positive ពេកវាវិជ្ជមានពេកឬមិនទេប៉ុន្តែបើសិនជាខ្ញុំបកទៅក្រោយវិញក៏ខ្ញុំចង់បានបែបហ្នឹងដែរខ្ញុំចង់ធ្វើឲ្យច្រើនដើម្បីមានចំណេះដឹងហើយដើម្បីអីដើម្បីនៅពេលដែលខ្ញុំចាប់ផ្ដើមមានបទពិសោធន៍យូរយូរទៅខ្ញុំយកអាចំណេះដឹងដែលខ្ញុំបានធ្លាប់ធ្វើច្រើនហ្នឹងយកមកធ្វើជាexperience ដើម្បីធ្វើអ្វីដែលថ្មីថ្មីទៀតអញ្ចឹងណារៀនពីបទពិសោធន៍ដែលយើងធ្លាប់បានឆ្លងកាត់ទៅប៉ុន្តែបើសិនខ្ញុំបានធ្វើតិចហើយឧទាហរណ៍ខ្ញុំមានបទពិសោធន៍2 3ឆ្នាំហើយប៉ុន្តែបទពិសោធន៍ដែលខ្ញុំបានកន្លងមក2 3ឆ្នាំហ្នឹងគឺវាអត់បានប្រើកាយកាលសោះដោយសារយើងអត់សូវបានធ្វើអីទៅ office អត់មានការងារធ្វើអង្គុយតែស្ងាត់ពេលខ្លះអ្នកខ្លះអង្គុយមើលតែ internet research ហើយពេលខ្លះ research មានគោដៅទៀតអង្គុយនៅមុខ internet ប៉ុន្តែអត់ដឹងធ្វើអីអានេះជាចំណុចមួយដែលអត់ល្អទេនៅមុខមានអ៊ីនធឺណិតមានកុំព្យូទ័រប៉ុន្តែអត់ដឹងថាខ្លួនឯងទៅធ្វើការមួយថ្ងៃនឹងធ្វើអីទេហើយអត់មាន result ទេសម្រាប់ខ្លួនឯង
អញ្ចឹងចំណុចនេះអត់ល្អទេហើយកន្លែងការងារមួយចំនួនបើសិនជាមានអញ្ចឹងក៏គួរតែ check មើលដែរ check មើលក្រុមការងារយើងឡើងវិញកុំឲ្យបដោយខ្លួនអញ្ចឹងព្រោះពេលខ្លះមួយឆ្នាំចប់ដូចគ្នាប៉ុន្តែគេចប់ដោយមាន result ច្រើនតែយើងចប់ដោយអត់មានអីទាំងអស់អាចមានដែរមានតិចតិចអញ្ចឹងទៅអញ្ចឹងចំពោះបទពិសោធន៍ខ្ញុំគាត់ថាចំណុចនេះអត់ល្អទេសុខចិត្តធ្វើឲ្យច្រើនធ្វើ time ម៉ោងធ្វើទោះជាបាន benefit តិចក៏ដោយព្យាយាមអស់ពីសមត្ថភាពសិនហើយទទួលយកអាមឡងពេលយើងធ្វើការចាប់យកបទពិសោធន៍បានកាន់តែច្រើនកាន់តែល្អអូខេខ្ញុំមានតែប៉ុណ្្នឹងអូខេបានច្រើនគួរសមខ្ញុំគាត់ថាការនិយាយរបស់ខ្ញុំកន្លែងនេះខ្ញុំដូចថាខ្ញុំបានត្រៀមអញ្ចឹងទៅវាអត់សូវជាបានល្អទេវារៀងព្យាបដោព្យាបដោបន្តិចប៉ុន្តែសូមអធិស្ឋានផងដោយសារតែយើងនិយាយវាអត់មាន script ចឹងណាហើយ Kevin មានអី Kevin មានអីចង់បន្ថែមទេអាចបន្ថែមបានអូខេខ្ញុំអត់មានអីបន្ថែមទេខ្ញុំចង់សរុបមកវិញអញ្ចឹងប្រធានបទនេះគឺយើងនិយាយពីការត្រៀមខ្លួនមុនចូលទីផ្សារការងារអញ្ចឹងអីដែលខ្ញុំចង់ផ្ដាំផ្ញើទៅលើប្រធានបទហ្នឹងគឺទី1គឺយើងត្រូវរៀបចំខ្លួនមិនថាទៅលើការធ្វើបច្ចេកការធ្វើ CV ឬក៏ត្រៀមខ្លួនទៅលើការសម្ភាសន៍ក៏ដោយគឺយើងត្រូវត្រៀមខ្លួនចនិចហើយបើសិនជាឥឡូវអ្នកនរអស់គ្នាកំពុងតែនៅសិក្សាឬក៏នៅរៀនទេព្យាយាមសង្ងំធ្វើបច្ចេកឬក៏ពលាបច្ចេករបស់ខ្លួនឯងហ្នឹងឲ្យកាន់តែល្អទៅហើយខ្ចប់វាទុកនៅឡើយណាមួយទៅហើយសំវាហើយនៅពេលដែលឱកាសមកដល់ចាប់យកវាហ្មងទៅឬក៏បើឱកាសអត់មកដល់ទេទៅរកឱកាសទៅរកតាម website ទៅរកអីចឹងទៅហើយ apply ការងារនឹងហ្មងទៅហើយបើសិនជាយើងទាល់ឡៃណាឬក៏ដល់ឡៃណាដែលយើងមានចំណល់ឬក៏អត់អាចស្រាយបានតាក់តងទៅនឹង soft skill ឬក៏ career path ដែលយើងដើរហ្នឹងព្យាយាមស្វែងរកជំនួយពីសិស្សច្បងពីឧទាហរណ៍ដូច podcast នេះយើងអាចចាប់ដើមមាន community ស្គាល់ពីខ្ញុំ Kevin ឬក៏ស្គាល់រតនៈឬក៏ស្គាល់ community ផ្សេងទៀតpost ជា poster សូមគេជួយតើថាបើសិនជាយើងចង់ apply CV ទៅហើយយើងចង់រកអ្នក review ជួយ review CV យើង 4-5 អ្នកហើយយើងផ្ញើទៅឲ្យគេជួយមើលអញ្ចឹងទៅហើយឬក៏ពេលវគ្គសម្ភាសគេនឹងសួរសំណួរអីខ្លះអញ្ចឹងទៅយើងព្យាយាមរកអ្នកជួយបែបហ្នឹងហើយព្យាយាមហើយព្យាយាមទៀតឬហៅ try and error ឬក៏ error and try អានឹងមិនដឹងហ្នឹងមានថាបើសិនជា fail ឬក៏ dual ព្យាយាមម្ដងទៀតរកពីមូលហេតុថាហេតុអីបានយើង dual ហេតុអីបានយើងអត់ដំណើរការកន្លែងហ្នឹងអញ្ចឹងព្យាយាមម្ដងទៀតរកអីថ្មីឬក៏រកកន្លែងជួសជុលនៅកន្លែងចំណុចដែលយើងបរាជ័យហ្នឹងហើយកន្លែងសួររកជំនួយហ្នឹងខ្ញុំចាប់អារម្មណ៍ដោយសារតែខ្ញុំក៏មានបរិញ្ញាបត្រខាង programming ហ្នឹងដែរអញ្ចឹងខ្ញុំមានសិស្សមួយចំនួនគឺគាត់ភាគច្រើនគឺគាត់អៀនប៉ុន្តែក៏មានមួយចំនួនតូចដែលគាត់ហ៊ានសួរខ្ញុំច្រើនដែរហើយគាត់ក៏អត់មានបទពិសោធន៍ intern ឬក៏ធ្វើការ8ម៉ោងឲ្យអ្នកដតៃដែរប៉ុន្តែឥឡូវគឺគាត់បាន full time job ហើយធ្វើទៅលើបច្ចេកវិទ្យា blockchain ទៀតគឺលុយមែនតើហើយជាមួយក្រុមហ៊ុន Gray ទៀតអញ្ចឹងអីដែលខ្ញុំចាប់អារម្មណ៍ពីគាត់គឺគាត់ស្វាស្វែងជាមនុស្សស្វាស្វែងនឹងទីមួយគឺគាត់ជួយខ្លួនឯងសិនគឺគាត់ជួយខ្លួនឯងនឹងទៅលើការធ្វើបច្ចេកគាត់សុំខ្ញុំធ្វើបច្ចេកគឺខ្ញុំអាសាបច្ចេកឲ្យគាត់ធ្វើហើយភាគច្រើននៃ technical ទាំងអស់គឺគាត់ធ្វើខ្លួនឯងទាំងអស់គាត់ថាតាក់តងទៅនឹង flow ឬក៏របៀបដើរប្រចេកហ្នឹងគឺពីតាណាទៅតាណាឬអីចឹងគឺគាត់ត្រូវការខ្ញុំជាអ្នកមេនេជឬក៏សួរបន្ថែមអញ្ចឹងខ្ញុំមានពេលតាណេឬក៏ពេលដែលអាចខ្ញុំតប chat របស់គាត់គឺខ្ញុំតបទោះបីពេលខ្លះខ្ញុំលវខ្លាំងអត់បានតបឬអីគាត់នៅតែព្យាយាមបុកសួរមកខ្ញុំទៀតអញ្ចឹងវាធ្វើឲ្យខ្ញុំចាប់អារម្មណ៍គាត់មែនតើគឺបើសិនខ្ញុំជាប្រធានក្រុមហ៊ុនឬអីគឺខ្ញុំនឹងរើសយកគាត់ហើយមិនតែជាក់ស្ដែងខ្ញុំក៏នៅធ្វើការជាដែរអញ្ចឹងខ្ញុំបានតែជួយ consult ឬក៏ប្រឹក្សាគាត់ដែរអញ្ចឹងខ្ញុំគាត់តែប៉ុណ្្នឹងគឺខ្ញុំមើលឃើញ potential គាត់ដែរអញ្ចឹងការព្យាយាមគាត់របស់គាត់ដែរ contact មកជាមួយខ្ញុំឬអីអញ្ចឹងទៅលទ្ធផលជាក់ស្ដែងគឺគាត់ទទួលបាន full time job ហើយឥឡូវគឺគាត់កំពុងតែ start ក្នុង probation ហើយបើមើលទៅគាត់គឺអាចទៅមុខបានដល់លូនហើយជាក់ស្ដែងគាត់ទើបតែចប់ឆ្នាំទី4ដែរតែហើយគាត់អត់មានបទពិសោធន៍ការងារអីទាំងអស់គាត់មានដែរប៉ុន្តែបទពិសោធន៍ការងាររបស់គាត់គឺផ្នែកផ្សេងហ្នឹងមែនតាក់ទងទៅនឹង programming ហើយគាត់មករៀន programming មួយខ្ញុំដើម្បីផ្លាស់ប្ដូរអាជីពរបស់គាត់អញ្ចឹងណាប៉ុន្តែគាត់មានរៀនខុសផ្សេងអីនៅ
ជាមួយអ្នកផ្សេងអញ្ចឹងដែរតែគាត់រៀនមកខ្ញុំទៅហើយគាត់ចេះតែ keep in touch ជាមួយខ្ញុំគឺខ្ញុំក៏ជួយគាត់តាមនឹងហើយតើតើនឹង CV ឬអីអញ្ចឹងក៏ខ្ញុំបានជួយ advice គាត់ដែរហើយខ្ញុំជួយ advice គាត់ច្រើនប៉ុន្តែសន្និដ្ឋាន8ទៅ 90% នៃការខំប្រឹងប្រែងគឺមកពីគាត់ខ្លួនឯងផ្ទាល់ផងដែរហើយគាត់ព្យាយាមរកជំនួយគឺរកជំនួយទៅលើការប្រឹក្សាហ្នឹងឯងហើយគាត់រកឃើញផ្លូវហើយឥឡូវគាត់ទទួលបានការងារដែលគាត់ស្រឡាញ់ហើយក៏ខ្ញុំក៏សប្បាយចិត្តជាមួយគាត់ហ្នឹងដែរហើយខ្ញុំសង្ឃឹមថាអេពីសូតហ្នឹងនឹងជួយទៅកាន់និស្សិតយើងដែលព្យាយាមរកច្រកចេញឬក៏រកផ្លូវឬក៏រកពន្លឺសម្រាប់ខ្លួនឯងហ្នឹងដែរបាទអញ្ចឹងខ្ញុំគិតថាចំណុចនេះគឺជាចំណុចចុងក្រោយនៃអេពីសូតរបស់យើងហ្នឹងអរគុណច្រើនអញ្ចឹងសល់ប្រហែលខ្ញុំឲ្យរត់ណាក់អ្នកបញ្ចប់ចុះអរគុណខ្ញុំចាប់បាន keyword មួយសម្រាប់ title យ៉ាណាលោកថាយើងតែជួយខ្លួនឯងមុនអញ្ចឹងទៅតែមិនតន់ដឹងថាតើមានថាមានណាអា clear ណាដែលល្អជាងនឹងអត់ទេចាំមើលយើងទៅសិក្សាពីទៅស្ដាប់ម្ដងឡើងវិញម្ដងទៀតហ្នឹងហើយKevin បានអាចយើងធ្វើជា mentor យើងជួយធ្វើជា mentor ដល់សិស្សប្អូនពេលខ្លះតាមពិតវាល្អល្អមួយយើងអាចជួយពួកគាត់បានអ្វីយើងអាចជួយអញ្ចឹងណាពួកអីយើងធ្លាប់ឆ្លងកាត់ដែរវាពិបាកហើយយើងធ្លាប់សួរសិស្សច្បងដែរហើយគាត់ក៏ជួយចែករំលែករបៀបបបិសោតគាត់ដើម្បីជួយតម្រង់ទិសយើងរហូតដល់សប្ដងថ្ងៃហ្នឹងយើងអាចថាគេជួយយើងយើងត្រូវជួយគេបន្តវិញរបៀបថាមិនគេហៅរមើសគុណទេណាហ្នឹងហើយtopic នេះ cool មែនតើ Kevin បានដាក់មក topic នេះមកគឺប្លែកភ្នែកមែនតើហើយពេលខ្លះវារៀងតដែរតដែរតទៅក្នុងការងារប៉ុន្តែដោយសារអីដោយសារតែ podcast យើងគឺយើងធ្វើពីអ្នក IT ជំនាន់ថ្មីអញ្ចឹងយើងត្រូវតម្រង់ទិសពួកគាត់ឲ្យបានច្រើនជាពិសេសបងប្អូននៃគាត់កំពុងតែត្រៀមប្រឡងទី12ហើយឆ្លាញ់នៅជំនាញ IT នេះហើយចង់លូកដៃឲ្យជ្រៅទៅលើជំនាញនេះគ្នាគួរទៅស្វែងយល់ឲ្យហើយហើយខ្ញុំសង្កេតឃើញថាអ្នកនៅជំនាន់នេះខ្ញុំឃើញបងប្អូនពេលខ្លះរៀនទី9ទី10ទី11គាត់អាចធ្វើ app បានណា Kevin មានឃើញព័ត៌មានក្រសួងអប់រំដែលគាត់បានចេញមកឯងខ្ញុំឃើញផុសនោះហើយខ្ញុំប្លែកមែនតើ wow amazing ហើយបានពួកគាត់អាចធ្វើ app បានតាំងពីគាត់នៅរៀននៅវិទ្យាល័យហើយអញ្ចឹងចូលនាំតើគាត់ឡើងវិទ្យាល័យមិនទៅគាត់មិនចេះតិចចេះខ្ទីអស់ហ៎ហេកាន់តែខ្លាំងអញ្ចឹងហើយចឹងហើយដូចស្អីដូចស្អីតែពេលអំឡុងពេលហ្នឹងគឺយើងមានពេលច្រើនមែនតើបើសិនជាយើងចេះរៀបចំ plan សម្រាប់ថ្ងៃអនាគតបើសម្រាប់ខ្ញុំពេលហ្នឹងខ្ញុំអត់ដឹងអីទេអាការៀនវិទ្យាល័យហ្នឹងខ្ញុំដឹងតែខំរៀនឲ្យទៅជាប់ហើយយកពេលទៅនេះមកជួយការងារផ្ទះអញ្ចឹងតែបើសិនជាជីវភាពគាត់ទុធាគាត់អត់ចាំបាច់ទៅជួយការងារផ្ទះទេគាត់គួរតែតម្រង់គាត់គួរតែយកពេលហ្នឹងទៅសិក្សាស្វែងយល់អំពីអាគោលដៅជីវិតរបស់គាត់ដែលគាត់ចង់ធ្វើដោយការរៀនអញ្ចឹងរៀនបន្ថែមទៅក្នុងការសរសេរកូដឲ្យហើយទៅយើងមានកុំព្យូទ័រ laptop អីខ្លួនឯងឬក៏យើងមានលទ្ធភាពយើងអាចទិញសុំអ្នកផ្ទះទិញអញ្ចឹងទៅតែបើអត់លទ្ធភាពទេតាមតាណាសិនគាត់ស្វែងយល់ពីអ៊ីនធឺណិតហើយអ៊ីនធឺណិតឥឡូវក៏វាមានប្រវត្តិដែរវាងាយស្រួលក្នុងការ access មែនតើចឹងតែអ្នកផ្ទះមួយចំនួនគឺសុទ្ធតែមាន wifi ទាំងអស់ហើយហើយទោះជាយើងអត់ទូរស័ព្ទយើងក៏មានអ៊ីនធឺណិត 4G ដែរយើងអាចគ្រាន់តែបញ្ចូលលុយទៅយើងអាចប្រើបានដែរឬក៏ទៅហាងកាហ្វេណាជិតផ្ទះទៅ access ប្រើបានដែរហ្នឹងហើយអានេះគ្រាន់តែជាគំនិតរបស់ខ្ញុំទេហើយអរគុណមែនតើសម្រាប់ការគ្រប់គ្រងហើយខ្ញុំឃើញសន្ទុះនៃការគ្រប់គ្រងនៅលើ YouTube គឺច្រើនមែនតើវីដេអូ podcast episode 2យើងឡើង 1K4 ឯង 1K.4 ឯង 1K.5 ឯងហើយអត់រំពឹងទុកទេហើយ Kevin ថាអប isode នេះគឺនិយាយអត់អស់កម្លាំងផងតែបើជាមានអ្នកចូលចិត្តច្រើនហើយអ្នក subscribe នៅលើ channel ខ្ញុំក៏មានច្រើនដែរកើន70,000ហើយហើយផ្ដាំផ្ញើនៅក្នុងវីដេអូនេះហ្មងទៅបើសិនជានៅពេលដែលខ្ញុំទទួលបាន 1K subscriber ខ្ញុំនឹងទទួល comment គ្នាយើងគ្នាមិនទទួល comment ទេយើងនឹងធ្វើ Q&A ទៅលើ comment ហ្នឹងហើយចាំមើលនៅពេលខ្ញុំផុសជាផុសហ្នឹងទៅគ្នាយើងចាំខមមិនសំណួរត្រៀមសំណួរដែលយើងគ្នាចង់សួរចឹងណាអាចសួរនៅក្នុងផុសដែលខ្ញុំផុសហ្នឹងបានហើយខ្ញុំនឹងពួកខ្ញុំនឹងយកមកឆ្លើយសំណួរគ្នាទាំងអស់ហើយបើសិនជាមានតិចយើងនឹងអាចដកស្រង់សំណួរដែលខ្ញុំយកពី social media ទាំងអស់ទាំង TikTok ទាំង Facebook យកមកផ្គូបគ្នាឆ្លើយនៅសំណួរគ្នាយើងហ្មង
ហើយនឹងហើយអាចថាអតីតក្រោយគឺយើងមិនធ្វើជាប្រធានបទអីមួយទេគឺយើង Q&A ទៅលើសំណួរគ្នាយើងតែម្ដងនឹងហើយខ្ញុំគាត់ថាយើងអស់ហើយហើយសង្ឃឹមថាគ្នាយើងអ្នកដែលគាត់មើលវីដេអូខ្ញុំអាចជួយទៅ Subscribe YouTube Channel ខ្ញុំបងព្រោះអ្នកដែលមើលវីដេអូខ្ញុំទាំងអស់គាត់មានតែ 30% ទេដែល Subscribe 60% ជាងទេគឺគាត់អាចបាន Subscribe ទេអញ្ចឹងជួយ Subscribe ផងដើម្បីទទួលបាននៅវីដេអូ Podcast យើងថ្មីថ្មីតាំងពេលវេលាអូខេអរគុណច្រើនសម្រាប់ប្រធានបទនេះ Kevin ជួបសង្ឃឹមតែជួបគ្នានៅប្រធានបទក្រោយទៀតបាទអរគុណច្រើនបាយបាយអូខេបាយបាយ